ียดกัมพูชีเนี่ยสลับกรบนี้ตามลมเนื้อทานสลับหนึ่งโจลรวมสัมทนีตามด่านตุรสับโมกบาทรงกรรมวิธีនាងខ្ញុំឆៃលីណាសូមជម្រាបសួរលោកអ្នកនាងនិងប្រិមត្តបងប្អូនរួមជាតិដែលកំពុងស្ដាប់និងបន្តតាមដានស្ដាប់ការផ្សាយរបស់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz សូមជម្រាបសួរដល់លោកអ្នកនាងដែលកំពុងស្ដាប់តាមរយៈការផ្សាយបន្តពីវិទ្យុជាតិកម្ពុជាទៅកាន់វិទ្យុជាតិនៅតាមបណ្ដាខេត្តមួយចំនួននិងសូមជម្រាបសួរពិសេសជូនដល់លោកអ្នកនាងដែលកំពុងស្ដាប់តាមរយៈ website របស់វិទ្យុជាតិកម្ពុជាយើងថ្ងៃនេះក៏ដូចជាសប្តាហ៍ដងដែរដែលកម្មវិធីជីវិតយើងសង្គមយើងតែងតែលើកយកនៅប្រធានបទណាដែលមានស្ថានភាពពាក់ព័ន្ធទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរពិសេសនៅក្នុងមូលដ្ឋានតែម្ដងហើយសង្ឃឹមថាប្រធានបទថ្ងៃនេះក៏ជាការពេញចិត្តនឹងចង់ដឹងពីលោកអ្នកស្ដាប់ដែរដែលយើងនិយាយអំពីការផ្ដល់ឱកាសការងារដល់មនុស្សចាស់ចាថ្ងៃនេះគឺជាថ្ងៃ8កើតខែចេសឆ្នាំចសម្រតិស័កពុទ្ធសករាជ2562គ្រិស្តសករាជ2018ត្រូវនៅថ្ងៃអង្គារទី22ខែឧសភាចាយើងមានវាគ្មិនជំនាញ2រូបដែលលោកចាំចែករំលែកនៅព័ត៌មានទាំងឡាយណាពាក់ព័ន្ធទៅនឹងប្រធានបទយើងដែលនិយាយអំពីការផ្ដល់ឱកាសការងារដល់មនុស្សចាស់គោលពិភាក្សាចម្បងរបស់យើងថ្ងៃនេះគឺយើងចង់ដឹងអំពីស្ថានភាពជីវភាពរស់នៅរបស់ពួកគាត់ហើយជាពិសេសគោលនយោបាយជាតិថាតើមានគោលនយោបាយអ្វីខ្លះដើម្បីផ្ដល់ឱកាសការងារទៅដល់មនុស្សចាស់ដែលគាត់នៅមានឯកទេសនៅឡើយចាដំបូងនេះខ្ញុំសូមជម្រាបសួរអាដាមជាចន្ទុំដែលជាអគ្គលេខាធិការលេខាធិការដ្ឋានប្រជាជនដែលអញ្ជើញមកពីខាងក្រសួងផែនការសូមជម្រាបសួរបាទសូមជម្រាបសួរចាហើយជាបន្តនាងខ្ញុំសូមជម្រាបសួរទៅលោកសុងហៀងចាសូមអរគុណប្រធានកាយឡ័យលេខាធិការដ្ឋាននៃគណៈកម្មការជាតិកម្ពុជាដើម្បីមនុស្សចាស់នៃក្រសួងផែនការដូចគ្នាចាអរគុណចំពោះវត្តមានរបស់វាគ្មិនទាំងពីររូបនៅក្នុងកម្មវិធីជីវិតយើងសង្គមយើងលោកអ្នកនាងស្ដាប់ជាទីគោរពរាប់អានបច្ចុប្បន្ននេះនៅកម្ពុជាប្រជាពលរដ្ឋដែលមានវ័យចំណាស់មានចំនួនកាន់តែកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំអ្នកមានវ័យចំណាស់ទាំងនោះរាប់ពីអ្នកនៅតាមស្រុកស្រែចំការជនបទមន្ត្រីរាជការចូលនិវត្តន៍អ្នកមានជំងឺប្រចាំកាយនិងពលរដ្ឋផុតអាយុបម្រើការងារតាមក្រុមហ៊ុនទៀតផងផ្នែកជំនាញបានចាត់ទុកពួកគាត់ជាវ័យមួយដែលកម្លាំងកាយនឹងចុះខ្សោយប្រញ្ញាស្មារតីមិនភ្លឺថ្លាមិនស្វាហាប់ដោយយុវវ័យឡើយហើយបានបង្កជាបន្ទុកដល់រាជរដ្ឋាភិបាលនិងក្រុមគ្រួសារថែមទៀតផងកន្លងមករាជរដ្ឋាភិបាលបាននិងកំពុងរៀបចំជាគោលនយោបាយសម្រាប់ជួយពួកគាត់ដោយផ្ដល់ឱកាសការងារថ្មីសម្រាប់គាត់ទៅតាមសមត្ថភាពក៏ដូចជាឯកទេសជំនាញរបស់ពួកគាត់គួររំលឹកដែរថាមនុស្សចាស់ត្រូវបានរាជរដ្ឋាភិបាលទុកជាឃ្លាំងចំណេះដឹងមួយសម្រាប់សង្គមជាតិហើយបើមានវិធីអាចយកធនធានពីពួកគាត់មកប្រើប្រាស់សម្រាប់ការអភិវឌ្ឍប្រទេសជាតិនោះកាន់តែប្រសើរឡើងដូច្នេះហើយទើបថ្ងៃនេះកម្មវិធីជីវិតយើងសង្គមយើងនឹងពិភាក្សាឲ្យបានលម្អិតទាក់ទងទៅនឹងការផ្ដល់ឱកាសការងារដល់មនុស្សចាស់អរគុណនេះគឺជាឱកាសរបស់មនុស្សចាស់បើសិនជាលោកអ្នកបានស្ដាប់វិទ្យុជាតិកម្ពុជាក្នុងកម្មវិធីជីវិតយើងសង្គមយើងហើយសូមអញ្ជើញចូលរួមផ្ដល់ជាមតិយោបល់ហើយប្រហែលជាអាចដែរនៅកង្វល់ផ្សេងផ្សេងហើយបើសិនជាចាស់ទុំណាដែលលោកនៅមានជំនាញឯកទេសលោកចង់បង្កើតជាក្រុមជួយការងារដល់មនុស្សចាស់ក្រសួងផែនការលោកនៅទីនេះស្រាប់ដើម្បីលោកជួយបង្ហាញអំពីរបៀបឬក៏អ្នកណាខ្លះដែលមានភារកិច្ចពាក់ព័ន្ធជួយពួកគាត់ដើម្បីឲ្យពួកគាត់មានកិច្ចការងារធ្វើនៅមូលដ្ឋានរបស់គាត់ដើម្បីឲ្យមូលដ្ឋានរបស់គាត់មានការអភិវឌ្ឍពិសេសក្មេងៗជំនាន់ក្រោយរស់នៅប្រកបដោយគុណធម៌និងសីលធម៌ដំបូងនេះខ្ញុំជម្រាបសួរទៅអាយដាមជាចន្ទុំជំនុនសិនយើងបង្ហើបបន្តិចពាក់ព័ន្ធទៅនឹងស្ថានភាពជីវភាពរស់នៅរបស់មនុស្សចាស់មុននឹងយើងចង់ដឹងពីស្ថានភាពរបស់ពួកគាត់នឹងខ្ញុំចង់ជម្រាបសួរថាបច្ចុប្បន្នកម្ពុជាយើងមានមនុស្សចាស់ប្រហែលជាប្រមាណ100%ក្នុងចំណោមប្រជាជនទាំងអស់ហើយស្ថានភាពរស់នៅរបស់ពួកគាត់នឹងយ៉ាងម៉េចដែរចំនួន%ដែលយើងគិតថាមានប្រមាណ%អញ្ចឹងណាអាយដាមចាស់បាទជាបឋមសូមថ្លែងអំណរគុណដល់អគ្គវិទ្យុជាតិកម្ពុជាដែលបានផ្តល់ឱកាសឲ្យខ្ញុំមកចូលរួមនៅក្នុងវេទិកា
សន្តានាមតិស្ដីអំពីជីវិតយើងនិងសង្គមយើងថ្ងៃនេះហើយក៏សូមអរគុណដែរចំពោះអ្នករៀបចំកម្មវិធីចាអរគុណហើយមុនខ្ញុំចាប់តាមឆ្លើយខ្ញុំសូមកែសម្រួលបន្តិចដោយសារខ្ញុំមកពីក្រសួងផែនការចាដែលលោកសុនហេក៏មកពីក្រសួងសង្គមកិច្ចអូខាងសង្គមកិច្ចចាហើយការងារជំនាញបច្ចេកទេសមួយចំនួនតាក់ទងនឹងការងារសង្គមកិច្ចគឺគាត់អាចបំភ្លឺបានចាដែលខាងក្រសួងផែនការមានតួនាទីសំខាន់ជាអ្នកសម្របសម្រួលនិងរៀបចំគោលនយោបាយចាដែលរយៈពេលកន្លងមកយើងបានសហការជាមួយសង្គមសង្គមកិច្ចនឹងគឺរៀបចំគោលនយោបាយជាស្ដីពីមនុស្សវ័យចាស់ឆ្នាំ2017-2030ហើយខ្ញុំសូមជម្រាបដែរថាហេតុអីបានយើងរៀបចំគោលនយោបាយនេះចា៎ដោយសារយើងក៏លើកមើលពីស្ថានភាពទូទៅដោយលោកស្រីបានជម្រាបពីដេស្តីផ្ដើមហើយថាស្ថានភាពនៃមនុស្សចាស់កំពុងតែមានការកើនឡើងទៅជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះហើយក្នុងនាមរដ្ឋាភិបាលមិនបានពង្រឹងកន្តើយចំពោះស្ថានភាពនេះទេទៅនាំនេះគិតគូរដើម្បីធ្វើម៉េចដោះស្រាយបញ្ហាជីវភាពរបស់គាត់ឲ្យបានរស់នៅក្នុងសង្គមមួយដែលមានភាពថ្លៃថ្នូរនៅក្នុងពេលបច្ចុប្បន្ននេះបើយើងគិតតាមតួលេខដែលយើងទទួលបានពីវិទ្យាស្ថានជាតិស្ថិតិនៃក្រសួងផែនការនេះគឺមានប្រហែលជា1.11 លានអ្នកនៅឆ្នាំ2015នឹងសម្រាប់តួលេខមនុស្សចាស់ហើយតួលេខមនុស្សចាស់យើងគិតចាំពីអាយុ60ឆ្នាំឡើងទៅដោយសារយើងយកអាចទៅតាមច្បាប់នៃមន្ត្រីលក្ខណ្ឌនៃលក្ខណ្ឌិកមន្ត្រីរាជការស៊ីវិលគឺចាប់រត្រែតពីអាយុ60ឆ្នាំទៅនេះយើងជារួមចា៎ហើយការព្យាករទៅតាមគោលនយោបាយដែលយើងគិតដល់ឆ្នាំ2030នេះគឺអាចកើនរហូតដល់7លានអ្នកមានន័យថាស្ទើរតែ2លានណា 1.99 លានអ្នកដល់ឆ្នាំ2030និងស្ថានភាពហ្នឹងគឺមានការកើនឡើងហើយនៅឆ្នាំបន្តទៅមានការកើនឡើងរហ័សដោយសារមូលហេតុយើងឃើញថានៅក្នុងពេលបច្ចុប្បន្ននេះគឺតួលេខមនុស្សក្មេងមនុស្សវ័យក្មេងគឺច្រើនលើសលប់រហូតដល់ជិត 50% ចា៎ដែលជាង 50% នៃចំណោមមនុស្សវ័យក្មេងដែលយើងអាចគិតថាក្រោយពីថ្ងៃរំដោះមកគឺថានៅក្នុងស្ថានភាពមួយដែលសន្ទុះនៃការដល់ទីរੂកនោះគឺកើនឡើងអញ្ចឹងហើយនៅឆ្នាំបន្តបន្តទៀតនឹងអាចមានកើនយ៉ាងឆាប់រហ័សដូច្នេះបានរដ្ឋាភិបាលបានគិតគូរពីឥឡូវទៅមិនចាំបាច់ដល់ពេលនោះស្ថានភាពធ្ងន់ធ្ងរបាទយើងគិតយើងចាប់ដើមគិតពីពេលនេះទៅថាត្រូវតែមានរៀបចំផែនការឬក៏គោលនយោបាយមួយច្បាស់លាស់ដោយការគិតគូរដល់បញ្ហាមនុស្សចាស់នៅពេលដែលគាត់ឈានចូលវ័យចាស់ទៅកុំឲ្យគាត់អស់សង្ឃឹមហើយខ្ញុំសូមជម្រាបផងដែរថាតើគោលនយោបាយយើងនេះបានផ្ដោតលើសុខភាពអ្វីខ្លះសម្រាប់ការងារគិតគូរដល់បញ្ហាមនុស្សចាស់ហ្នឹងចង់ដឹងពីស្ថានភាពរបស់ពួកគាត់រស់នៅក្នុងចំណោម1លានអ្នកជាងហ្នឹងយ៉ាងម៉េចដែរចា៎បាទជាទូទៅយើងឃើញថានៅក្នុងស្ថានភាពរបស់មនុស្សចាស់នោះគឺមានស្ថានភាពផ្សេងផ្សេងនេះយើងក៏លើកមើលជារួមគឺថាមនុស្សចាស់ខ្លះដែលគាត់ក្រោយពីគាត់រត្រែទៅគឺគាត់អាចមានលទ្ធភាពតែខ្លួនគាត់ដោយសារទីមួយគាត់អាចមានកូនចិញ្ចឹមអាចមានបងប្អូនចិញ្ចឹមឬក៏មួយទៀតគាត់អាចមានជំនាញខ្លះគាត់អាចធ្វើការបានតែខ្លួនឯងអញ្ចឹងស្ថានភាពមនុស្សចាស់ប្រភេទហ្នឹងគឺមិនធ្ងន់ធ្ងរទេហើយក៏នៅមានបន្ទុកតិចតួចសម្រាប់រដ្ឋាភិបាលតែស្ថានភាពដែលធ្ងន់ធ្ងរទៀតនៅពេលដែលមនុស្សចាស់ដែលគាត់ចាស់ទៅគាត់អត់មានទីពឹងអត់មានកូនអត់មានបងប្អូនជួយនេះហើយជាស្ថានភាពដែលលំបាកហើយដែលជាបន្ទុកធ្ងន់របស់រាជរដ្ឋាភិបាលត្រូវតែគិតគូរដល់គាត់ហើយយើងក៏លើកមើលឃើញថាស្ថានភាពអស់នេះយើងពេលខ្លះយើងឃើញមនុស្សចាស់ខ្លះលំបាកមែនទែនដែលមនុស្សចាស់អត់ទីពឹងហើយយើងត្រូវតែគិតគូរហើយការគិតរបៀបណានោះជាគោលនយោបាយយើងបានគិតជារួមទៅទៀតខ្ញុំនឹងធ្វើការអាចធ្វើការបញ្យលតាមតអត្ថភាពមួយមួយគេបានដោះស្រាយបញ្ហាប៉ុន្តែលក្ខណៈអស់នេះខ្ញុំគិតថាក្រសួងពាក់ព័ន្ធមួយចំនួនព្រោះក្រសួងផែនការគាត់យើងអាចធ្វើជាការសម្របសម្រួលផ្នែកគោលនយោបាយជារួមនៅផ្នែកគេថាផ្នែកថ្នាក់ជាតិចា៎ឯការអនុវត្តនៅកម្មវិធីផ្សេងៗដូចជាកម្មវិធីបញ្ញសមាគមការបង្កើតសមាគមនៅចាស់ឬការផ្តល់សេវាសម្រាប់មនុស្សចាស់មានពាក់ព័ន្ធនៅក្រសួងសង្គមកិច្ចអតីតយុវជននិងយុវទេសម្បទាក្រសួងសុខាភិបាលក្រសួងកាងារក្រសួងទាំងអស់នេះគឺមានភារកិច្ចសំខាន់សម្រាប់អនុវត្តនៅកម្មវិធីផ្ទាល់សម្រាប់ជាមួយនឹងមនុស្សចាស់ទាំងមនុស្សចាស់នៅតាមគេថានៅទីក្រុងទីប្រជុំជនក៏ដូចនៅតាមជនបទទាំងអស់នេះគឺជាកម្មវិធីដែលតាមខ្ញុំដឹងគឺក្រសួងសង្គមកិច្ចហ្នឹងគាត់លោកកំពុងបង្កើតសមាគមមនុស្សចាស់នៅទូទាំងប្រទេសហើយតាមរយៈសមាគមមនុស្សចាស់នេះប្រហែលជាអាចជួយខ្លាំងសម្រាប់ការផ្ដល់ជាព័ត៌មានដល់ប្រជាជននៅតាមមូលដ្ឋានមនុស្សចាស់តាមមូលដ្ឋាន
ខ្ញុំគិតថានេះជាការផ្ដល់ចំពោះតាងខ្លះហើយបើសិនជាព័ត៌មានលម្អិតខាងអាចខាងក្រសួងសុខាភិបាលលោកអាចជួយបន្ថែមទៀតបាទចាអញ្ចឹងខ្ញុំសួរទៅលោកសុនហៀងដែលជាប្រធានកាយឡ័យនាយកដ្ឋានសុខាភិបាលមនុស្សចាស់នៃក្រសួងសង្គមការិច្ចអតីតយុតិជននិងយុតិសម្បត្តិនេះខ្ញុំគិតថាកិច្ចការងារទាំងអស់នេះប្រហែលជាលោកអាចបង្ហាញជូនបានតកតងទៅនឹងស្ថានភាពរស់នៅរបស់គាត់នឹងយ៉ាងណាដែរដោយសារអៃដាមជាចន្ទុំលោកថាលោកគឺជាអ្នកសម្របសម្រួលជាស្ថាប័នសម្របសម្រួលហើយកិច្ចការងារផ្សេងទៀតក្រសួងសុខាភិបាលសង្គមការិច្ចក៏ដូចជាក្រសួងការងារចាសសូមជម្រាបហើយកន្លងមកបបិសោតយើងបានចោះទៅធ្វើការបង្កើតសមាគមមនុស្សចាស់យើងបានជួបបញ្ហារបស់មនុស្សចាស់មួយចំនួនដូចជាគាត់រស់នៅម្នាក់ឯងហើយកោគ្មានទីពឹងរស់នៅជាមួយកូនចៅឬជាមួយចៅកូនគាត់ធ្វើចំណាក់ស្រុកទៅធ្វើការនៅខាងក្រៅប្រទេសឬក៏ធ្វើការនៅរោងចក្រនានានៅក្នុងប្រទេសតែឆ្ងាយមិនអាចមើលថែទាំកូនរបស់គាត់គាត់បានហើយមនុស្សចាស់មួយចំនួនគាត់គ្មានមុខរបរប្រកបចិញ្ចឹមជីវិតទេហើយគាត់ជីវភាពគាត់កាន់តែលំបាកទៅលំបាកទៅដោយសារគាត់អត់មានចំណូលមកគ្រប់គ្រងជីវភាពរស់នៅរបស់គាត់ទេចាកន្លងមកយើងធ្លាប់ធ្វើកិច្ចការងារប្រធានបទតាក់ទងជាមួយមនុស្សចាស់ហើយហើយលោកសុនហៀងលោកក៏ធ្លាប់ចូលរួមក្នុងកម្មវិធីយើងដែរតើរយៈពេលដែលយើងបែកគ្នារយៈពេលប្រហែលជិត1ឆ្នាំនេះមានការផ្លាស់ប្ដូរយ៉ាងម៉េចដែរអំពីស្ថានភាពនៃការរស់នៅរបស់មនុស្សចាស់នោះចាមនុស្សចាស់គាត់រស់នៅគាត់អ្នកខ្លះគាត់នៅតាមមានទីពឹងគ្មានកន្លែងស្នាក់នៅគាត់រស់នៅដោយពឹងផ្អែកអាស្រ័យទៅលើការស្នាក់នៅនៅតាមសម្ញាប់ផ្ទះរបស់គេហើយដូចនេះរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់ដោយបង្កើតធ្វើការបង្កើតមណ្ឌលថែទាំមនុស្សចាស់ដែលមានទីស្នាក់ការនៅសង្កាត់កោរកាខណ្ឌប្រៃភ្នៅនៅរាជធានីភ្នំពេញនេះចាបើសិនជាខ្ញុំចាំមិនភ្លេចទេមានមនុស្សចាស់នៅខេត្តដូចជាកំពង់ធំនិងកំពង់ចាមនឹងដែលគាត់ចង់សួរថាគាត់ចង់បង្កើតសមាគមជួយមនុស្សចាស់តាមរយៈការធ្វើកិច្ចការងារធ្វើប្រាក់សន្សំហើយកូនកូនគាត់អ្នករស់ស៊ីនោះខ្ញុំមិនដឹងថាកាលនោះសង្គមកិច្ចលោកបានធ្វើកិច្ចការងារនេះសាកសួរទៅគាត់បានយ៉ាងម៉េចហើយទេប៉ុន្តែយ៉ាងណានេះខ្ញុំរីករាយដែលយើងទៅចែកពីរឿងពួកគាត់មិនសារទៀតយ៉ាងហោចណាស់ក៏ជាការផ្ដល់កម្លាំងចិត្តឲ្យពួកគាត់ដែលគាត់ស្ដាប់ទៅថាក្មេងៗជំនាន់នេះបានលើកអំពីមនុស្សចាស់ច្រើនដើម្បីយកមកនិយាយហើយនៅពេលដែលគាត់បានស្ដាប់ថាយើងបានធ្វើកិច្ចការងារនេះយ៉ាងច្រើនជាមួយមនុស្សចាស់ប៉ុន្តែដោយសារប្រភពខ្លះយើងទទួលបានមិនអស់តាមរយៈគាត់ហ្នឹងក៏មិនសូវបានអើពើជាមួយនឹងព័ត៌មានដែរអញ្ចឹងណាចាសូមអរគុណកម្មវិធីជីវិតយើងសង្គមយើងមានវាគ្មិនជំនាញសម្រាប់ដោះស្រាយបញ្ហានិងកង្វល់នានារបស់លោកអ្នកសូមហៅមកកាន់លេខ09929280097788918និង0969187168សូមអរគុណចាក្រៅពីយើងចង់ដឹងអំពីស្ថានភាពនឹងការរស់នៅរបស់មនុស្សវ័យចាស់ដែលអេដាមលោកបានជំរាបជូនថាមនុស្សដែលវ័យចាស់ហ្នឹងស្ថិតនៅក្នុងរង្វង់ពី60ឆ្នាំឡើងទៅហើយអញ្ចឹងនេះខ្ញុំបានដឹងរឿងអស់នេះហើយខ្ញុំចង់ជំរាបសួរមួយទៀតប្រហែលជាទៅខាងសង្គមកិច្ចហើយមើលទៅសំណួរនេះហើយអេដាមអាចបន្ថែមបានខាងសួងផែនការយើងដឹងពីការកំណត់អាយុដែលយើងគិតថាជាវ័យចាស់ប៉ុន្តែខ្ញុំចង់ដឹងពីការផ្ដល់ការងារដល់មនុស្សចាស់វិញថាតើកំណត់អាយុរបៀបម៉េចពី60ទៅ65ពី65ទៅ70ពី70ដល់75ហ្នឹងគឺមានកំណត់អញ្ចឹងដែរទេដើម្បីផ្ដល់ឱកាសការងារជូនគាត់ចាស់បាទដូចនៅក្នុងគោលនយោបាយរបស់ក្រសួងសុខាភិបាលបានកំណត់អាយុថាអាយុ60ឆ្នាំទៅអាយុ69ឆ្នាំគឺជាមនុស្សចាស់ចាមនុស្សចាស់ក្មេងមក70ទៅ79ជាមនុស្សចាស់មកខ្ញុំ80ទៅដល់80ឡើងលើគឺជាមនុស្សចាស់ដែលមានវ័យចាស់ជរាជរាបាទចាចុះការផ្ដល់ការងារឲ្យគាត់នៅក្នុងដំណាក់កាលមួយមួយហ្នឹងធ្លាប់ដឹងទេថាចាស់នៅក្នុងវ័យណាត្រូវធ្វើការអីហើយវ័យចាស់ជរាហ្នឹងធ្វើការអីចាបាទចំពោះមនុស្សចាស់ដែលជាដែលគាត់ជាមន្ត្រីរាជការដែលគាត់នៅមានសមត្ថភាពនៅក្នុងអាចបម្រើការងារបានដូចជាក្រសួងសង្គមការិច្ចដើមគាត់បានលើកទឹកចិត្តដល់ពួកគាត់
ចូលមកមកធ្វើការដល់ធ្វើជាទីប្រឹក្សាក្រសួងដើម្បីចែករំលែកនៅបទពិសោធន៍ចំណេះដឹងល្អល្អសម្រាប់ដល់មន្ត្រីចំនួនក្រោយព្រោះខាជំនន្ត្រីថ្មីថ្មីគាត់មានសមត្ថភាពរបស់ពួកគាត់គឺមានកំណត់នៃការយកដឹងរបស់ការងារហ្នឹងបាទចាអាយដាមមានអីបន្ថែមបន្តិចទៀតទេចាតើតើមួយ3ដំណាក់កាលដែលយើងឲ្យនិយមន័យថាចាស់នេះចាការងារអីខ្លះដែលជូនទៅគាត់បាទនៅក្នុងគោលនយោបាយនេះយើងនិយាយថាមនុស្សចាស់នៅក្នុងនោះយើងកំណត់ពី60ឆ្នាំឡើងទៅចាប៉ុន្តែអាការកំណត់នៃការផ្ដល់ការងារឲ្យមនុស្សចាស់ដោយលោកសុនហេងលោកបានលើកឡើងណាប្រហែលជាអាចទៅតាមស្ថានភាពប៉ុន្តែសំខាន់បំផុតនោះគឺបញ្ហាពាក់ព័ន្ធនឹងសុខភាពរបស់គាត់ដែរអូបាទពីពួកអីចាស់ចាស់យើងអាចជួយបានតើគាត់នឹងអាចធ្វើការងារបានតើពលបញ្ហាសុខភាពបញ្ហាបញ្ញារបស់គាត់នៅអាចធ្វើការងារបានខ្ញុំតិចទៀតបើសិនមានសំណួរដល់នេះខ្ញុំអាចលើកពីចំណុចខ្លះដែលថាតើគោលនយោបាយនិយាយអំពីអ្វីខ្លះសម្រាប់ការលើកទឹកចិត្តឲ្យមនុស្សចាស់ចូលធ្វើការងារតិចទៀតនាងខ្ញុំនឹងសួរសំណួរនេះចាបាទពួកអីគិតថាមិនប្រកាសថាចាស់មានការងារផ្ដល់ឱកាសដល់កាលនេះប៉ុន្តែវាអាស្រ័យលើសុខភាពរបស់គាត់ដែរសុខភាពរបស់គាត់ដែរចាបាទហើយបញ្ញារបស់គាត់នៅអាចទទួលធ្វើការងារបានយើងលើកទឹកចិត្តឲ្យគាត់ធ្វើការងារចាសូមអរគុណខ្ញុំសុំពេលវេលានេះជួបជាមួយនឹងលោកថៃមកពីខាងព្រៃវែងវិញម្ដងជំរាបសួរលោកថៃបាទជំរាបសួរទីកន្លែងនេះចាអរគុណបញ្ជនប្រមាណឲ្យអាចឲ្យខ្ញុំដឹងបានទេចាបាទ50ស្ដើងមិនទាន់ចាស់ទេអញ្ចឹងគេមិនទាន់ទុកនៅក្នុងវ័យចាស់ទេព្រោះវ័យចាស់ពី60ឆ្នាំឡើងទៅអរគុណណាស់ហើយសប្ដថ្ងៃប្រកបមុខរបរអីដែរអត់ទោសចាបើអាចជំរាបជូនខាងព្រៃវែងហ្នឹងគឺមុខរបរធ្វើស្រែធ្វើស្រែចាព្រៃវែងធ្វើតែស្រែណាមើលយើងអត់មានទម្លាប់ធ្វើចម្ការមានអាលឹកមានអីជាអញ្ចឹងទេលោកពូថៃគិតថានៅក្នុងមូលដ្ឋានរបស់លោកពូសង្កេតមើលឃើញថាមនុស្សវ័យចាស់ចាប់ពី60ឆ្នាំឡើងទៅនឹងមានចំនួនច្រើនដែរទេមើលទៅចាបាទដោយតាមខ្ញុំស្បដើរហើយគឺ40%ដែរនឹងខាងភូមិខ្ញុំហ្នឹងភូមិមានខោសុខសក់ភូមិដៃទៅវិញហ្នឹងណាចាជាទូទៅតើមនុស្សចាស់ដែលមានចំនួន30ឬក៏ 40% ពួកគាត់មានលទ្ធភាពធ្វើអីគេខ្លះទៅលោកពូបាទឃើញសក់ថ្ងៃឃើញគាត់ឃើញមានធ្វើអីទេធ្វើតែចៅឬក៏កៅវានឹងគាត់ដាំដៃដាំទីទីទួចឹងហ្នឹងមុខបោអត់មានទេរាល់ថ្ងៃលោកពូគាត់សង្កល់ឃើញចំណុចពិសេសណាមួយដែលចាស់នៅក្នុងភូមិរបស់លោកពូហ្នឹងគាត់មានចំណេះជំនាញប៉ុន្តែមិនត្រូវបានគេយកចិត្តទុកដាក់ផ្ដល់ឱកាសឬក៏គាត់ចង់ចែករំលែកដែរតែគាត់មិនដឹងទៅចែកនៅណាឧទាហរណ៍ថាគាត់ចេះធ្វើអ្វីមួយដូចជាកបិតពូថៅឬក៏ចេះត្បាញរវៃអីអញ្ចឹងណាពីដូនតារបស់គាត់ពូមានសង្កេតឃើញទេចាមានទេបាទខាងនេះមិនមានទេវាសាស្ត្ររៀបអស់ហើយបាត់ថៃអីវាមានតែចាប់ពី40 50នៅធ្វើបានខ្លះបាត់ថៃហ្នឹងណាបើនិយាយពីរឿងត្បាញរវៃអីរបស់ណាដែលចង់និយាយថាចំណេះណាដែលវាចិត្តរលត់ទៅហើយតែมันអាចរកអ្នកបន្តមរតកនឹងបានណាណាបាទខាងនេះដូចมันមានអីទេថាដូចអត់មានមុខរបរអត់មានអាជីពចឹងចឹងផងដូចស្ងាត់ចឹងហ្នឹងចាឥឡូវនេះលោកពូចូលរួមក្នុងកម្មវិធីយើងដែលនិយាយពីមនុស្សចាស់តើលោកពូតើនៅមានកម្លាំងអញ្ចឹងលោកពូមានសំណួរអីមកកាន់វាគ្មិនយើងដើម្បីនៅពេលដែលលោកពូ4 5ឆ្នាំទៀតចែករំលែកដល់មនុស្សចំនួនក្រោយនៅក្នុងមូលដ្ឋានរបស់លោកពូបាទខ្ញុំគន់ថាកម្រិតខ្ញុំបានរៀបរាប់ទៅបើដាក់ធានបត់នេះមកខ្ញុំសូមប្រើឲ្យខ្ញុំអបអរសាទរហើយយ៉ាងជូនពាក្យពន់ឲ្យខ្ញុំក៏ចាស់ចូល6ទៅបាទរៀបការធ្វើបាទខ្ញុំចង់ធ្វើការអីរៀបការដល់គោលការណ៍នេះខ្ញុំធ្វើការណាមួយដែលខ្ញុំអាចធ្វើកើតខ្ញុំក៏អបអរសាទរតែព្រោះអីខ្ញុំមានការងារតិចតួចនៅផ្ទះចឹងទៅណាចាចាហើយលោកពូមានជំនាញអីទេក្រៅពីធ្វើស្រែមានអីពិសេសជាងការធ្វើស្រែនេះដូចអត់មានអីទេទៅវិញមកគេអ្នកនៅកម្លាំងអ្នកនិយាយចូលតែចេញទៅបាត់អស់ស្ងាត់អស់ហ្នឹងចាអរគុណចំពោះការចូលរួមមតិយោបល់របស់លោកពូអញ្ចឹងជំរាបលាលោកពូថៃណាសូមជូនពរឲ្យមានសុខភាពល្អហើយសង្ឃឹមថានៅពេលដែលចាស់ទៅលោកពូនឹងមានការងារជំនាញណាមួយបន្តទៀតតាមរយៈការផ្ដល់ជូនពីសហគមន៍របស់លោកពូខ្ញុំសូមបន្តទៅលោកពូប៊ូតេងបច្ចុប្បន្ន65ឆ្នាំនឹងចូលដល់វ័យចាស់ហើយខេត្តកំពតជំរាបសួរលោកពូអរគុណចំពោះការចូលរួមអរគុណចា៎
លពូប៊ូទេអញ្ចឹងលពូណាចាប៊ូទេអញ្ចឹងណាលពូចាលពដាច់ដាច់ណាខ្ញុំបាទដាច់ស្រីស្រីចាលពូស្ដាប់តាមទូរស័ព្ទពូណាកុំស្ដាប់តាមវិទ្យុយោអត់មានសេវាក្រុមការងារថាលពូជាមន្ត្រីចូលនិវត្តន៍ណាបាទបាទខ្ញុំជាមន្ត្រីចូលនិវត្តន៍បាទអរគុណណាចាអរគុណណាអ៊ំហៅអ៊ំមកពូបងម្ដាយនាងខ្ញុំអរគុណអ៊ំដែលបានស្ដាប់ហើយអ៊ំចូលរួមទៀតនេះគឺជាការជួយលើកទឹកចិត្តដល់ចាស់ចាស់ផ្សេងទៀតដែលលោកគ្មានសំឡេងចំនួនតាមសំឡេងរបស់លោកពូឧទេមកពីខាងខេត្តកពតចាជំនាញឲ្យដែរលោកពូបាទអញ្ចឹងជាបឋមខ្ញុំសូមគ្រប់ឯអាដាមព្រមទាំងលោកមិននៅលើកទី2ផងហើយអ្នកស្រីផងអរគុណចាអរគុណអញ្ចឹងខ្ញុំចង់ចូលទៅក្នុងប្រធានបទហ្នឹងខ្ញុំចង់និយាយថាសប្តាហ៍នេះមនុស្សចាស់ដែលខ្ញុំឆ្លងកាត់ប្រឡងទៅគឺតាមមើលមនុស្សចាស់នៅស្រុកយើងនេះគឺមិនសូវមានការងារធ្វើប្រមាណទេម្យ៉ាងដោយយោងទៅតាមសុខភាពរបស់គាត់ណាចាតែមនុស្សចាស់មួយចំនួនគឺសុខភាពគាត់ទៅល្អដូចខ្ញុំហីសុខភាពនៅល្អប៉ុន្តែខ្ញុំបាននិវត្តទៅហើយបាទអញ្ចឹងខ្ញុំកិនចង់ផ្ដល់អនុសាសន៍អញ្ចឹងបាទសូមអរគុណដល់ថាបាទគូគាត់ហើយគាត់ដែលជំនួយគាត់ទីថាវិជាប្រវត្តិទេរដ្ឋមន្ត្រីវិស័យគូតែបើលោកអាចបង្កើតបានគូតែបង្កើតថែមវិជាទៅណាបន្ថែមប្រវត្តិអញ្ចឹងណាបាទបន្ថែមប្រវត្តិវិស័យម្យ៉ាងចង់និយាយថាឲ្យទៅក្រៅប្រធានបទទីចាស់ថាដូចថាដូចប្រទេសគេបើសិនជាលោកអាចធ្វើបានដូចថាដែលក្មេងដែលអាយុ8 10ចុះមកចាប់ពីអាយុពីពួកម្ដាយមកដល់80ហើយនឹងចាស់ចាប់ដើមពីអាយុ60ទៅដល់ឡើងទៅលើទៅនឹងគួរតែរដ្ឋាភិបាលគួរធ្វើវិសោធនកម្មច្បាប់មួយដើម្បីបង្កើតវិវត្តឲ្យស្អាតទៅណាចាអានេះបើតម្រូវតែជាការបន្តដែរតែបើធ្វើបានឬមិនបាននឹងជាទឹកចិត្តរបស់រដ្ឋាភិបាលគឺគាត់ថ្ងៃនេះគាត់ក៏លំដាប់ខាងដែរលោកអ៊ំលោកអ៊ំថាចង់ឲ្យបន្ថែមប្រវត្តិឲ្យរៀងច្រើនជាងនេះតើលោកអ៊ំសំដៅទៅលើអ្នកដែលចូលនិវត្តន៍ឬក៏អ្នកដែលបំពេញកិច្ចការងារកំពុងបំពេញកិច្ចការងារចង់និយាយថាអ្នកដែលចូលនិវត្តន៍ក៏ដោយអ្នកដែលបំពេញការងារក៏ដោយហើយមានក្មេងបាទក្មេងដែលយុវ8ម៉ោងចាស់មកហ្នឹងគួររដ្ឋាភិបាលគួរមានគោលការណ៍ច្បាប់មួយបង្កើតនិវត្តន៍ឲ្យគាត់ចឹងណាបាទចឹងណាបាទបាទហើយម្យ៉ាងចាំនិយាយមួយទៀតថាចំណុចទី2ចឹងនិយាយថាចាស់ចាស់ចរិយាដែលមិនបាននិវត្តន៍ក៏ដោយគាត់ជាប្រជាពលរដ្ឋក៏ដោយក៏រដ្ឋាភិបាលគួរតែមានស្ថិតិណាមួយច្បាស់លាស់ហើយលើកទឹកចិត្តគាត់ដូចជាប្រកាសឲ្យទៅជួយដើម្បីដោះស្រាយជីវភាពគាត់ចឹងណាពួកក៏ដោយទៅមានចាស់ចាស់មួយចំនួនគឺកូនចៅឲ្យបានត្រួតត្រងបានរៀបចំស្ថានភាពជីវិតគាត់បានល្អដែរតែចាស់មួយចំនួនគាត់គឺពេលតោលតែម្ដងខ្ញុំមើលទៅជាការលំបាករបស់គាត់បាទហើយម្យ៉ាងដោយគាត់ត្រួតត្រោមអារម្មណ៍ត្រួតត្រោមសុខភាពគាត់ផងវាចាំតែលំបាកទៅដែរបញ្ហាផ្លូវចិត្តគាត់ណាបាទបាទតាមផ្លូវចិត្តគឺអញ្ចឹងបាទតែនឹងគេទៅចាក់ដៃនឹងមូលដ្ឋានណាចាចាហើយចុះលោកអ៊ំប៊ូទេមានជំនាញអីដែរក្នុងនាមជាមន្ត្រីចូលនិវត្តន៍តែពីមុនខ្ញុំជំនាញនៅរដ្ឋបាលព្រៃឈើបាទហ្នឹងចាមានអីបាទតែខ្ញុំនិវត្តន៍ចូលនិវត្តន៍ហើយតាំងពី2010មកលោកអ៊ំនៅមានកម្លាំងពេញលេងបើសិនជាលោកអ៊ំឱកាសការងារផ្ដល់ជូនលោកអ៊ំក្នុងនាមជាចាស់ទុំលោកអ៊ំអាចធ្វើបានអញ្ចឹងណាអ៊ំណាបាទបាទមិនអីទេអ្នកស្រីនិយាយចប់ចាស់ទុំកម្លាំងអាចជួយត្រង់ជាតិបានយាយយ៉ាំនៅជួយតាមបាត់ជាតិបានអរគុណចាចំពោះការចូលរួមរបស់លោកអ៊ំជំរាបលាអញ្ចឹងលោកអ៊ំស្ដាប់តាមវិទ្យុវិញណាអ៊ំណាចាអរគុណសុខសប្បាយបាទចាអរគុណចំណុចពិសេសដែលលោកអ៊ំប៊ូទេបានលើកឡើងតាក់ទងទៅនឹងការងារមនុស្សចាស់ហើយប្រហែលជាក្រសួងផែនការក៏មានមតិយោបល់ដើម្បីបង្ហាញជូនអ៊ំដែរហើយក្រសួងសង្គមកិច្ចក៏មានដែរអញ្ចឹងឯដំអញ្ជើញមុនណាចាហើយចាំឲ្យលោកសុនហៀងបាទសូមថ្លែងអំណរគុណលោកបងថៃមកពីព្រៃវែងដោយលោកផែអាយុជាង50អញ្ចឹងផែយមិនតាន់ដល់ចូលវ័យចាស់ទេប៉ុន្តែជាចំណុចល្អដែរដែលលោកបានចាប់អារម្មណ៍សម្រាប់មុនឈានដល់វ័យចាស់ហើយក៏សូមអរគុណដែរលោកពូប៊ូទេងនៅខេត្តកពតដែលលោកបានចូលនិវត្តន៍ហើយប៉ុន្តែលោកហាក់ដូចជាមានការចាប់អារម្មណ៍និងគ្រប់គ្រងចំពោះគោលនយោបាយរបស់រដ្ឋាភិបាលហើយក្នុងនេះក្នុងនាមយើងជាអ្នករៀបចំគោលនយោបាយក៏មានការសប្បាយចិត្តដោយយើងគិតថាគោលនយោបាយដែលយើងដាក់ចេញទៅមានការគ្រប់គ្រងពីប្រជាជនទូទៅជាពិសេសមនុស្សចាស់តរតែម្ដងខ្ញុំគិតថា
ភាគច្រើនអ្វីដែលសំណួរលោកខ្ញុំនោះគឺជាការផ្ដោតម្សាស់សម្រាប់ដល់រដ្ឋាភិបាលដើម្បីធ្វើម៉េចបង្កើនការគិតគូរដល់មនុស្សចាស់ជារួមហើយយើងក៏ត្រេកអរដែរហើយយើងនឹងគិតថារាល់កិច្ចការអ្វីៗយើងបានគិតគូរគាត់ដូច្នេះហើយបានយើងបង្កើតឲ្យមានគោលនយោបាយនេះខ្ញុំគិតថាខ្ញុំចង់ធ្វើការចាប់អារម្មណ៍បន្តិចទៅពាក់ព័ន្ធនឹងសំណួររបស់លោកពូប៊ូតេងដែលលោកថាការបង្កើនប្រាក់បៀវត្សរ៍ដល់មន្ត្រីឆាពីអាយុកើតមករហូតដល់18ឆ្នាំហើយចាប់60ឆ្នាំកន្លែងហ្នឹងខ្ញុំប្រហែលជាមិនច្បាស់ទេប៉ុន្តែអាចបើសិនជាក្នុងករណីហ្នឹងវាត្រូវកែដោយលោកថាត្រូវកែច្បាប់ក្អីវាពូធម្មតាយើងអត់តន់ចូលធ្វើការយើងមិនមែនថាមិនវងតកូលរបស់ម៉ាក់សាត់យើងអត់មានប្រាក់ខែទេអញ្ចឹងណាអញ្ចឹងនឹងមួយហើយយើងក្រោយចូលនិវត្តយើងអត់មានប្រាក់ខែទេតែយើងមានប្រាក់និវត្តប្រាក់ចូលនិវត្តអញ្ចឹងបើសិនជាក្នុងរយៈពេលនៃការបំពេញធ្វើការងាររបស់គាត់ពេញលេញដល់អាយុចូលនិវត្តអញ្ចឹងហ្នឹងយើងអាចបានទទួលប្រាក់និវត្ត 80% នៃប្រាក់ខែដើមអញ្ចឹងណាយើងគិតថាប្រសិនបើរដ្ឋាភិបាលជាទូទៅរដ្ឋាភិបាលមានគោលការណ៍តម្លើងប្រាក់ខែជារៀងរាល់ឆ្នាំតាមរយៈពី 15% ទៅ 20% អញ្ចឹងនៅពេលដែលពីមួយឆ្នាំដល់ឆ្នាំបើសិនជាប្រទេសជាតិយើងមានការរីកចម្រើនខ្លាំងប្រាក់ខែមន្ត្រីរាជការក៏មានការកើនឡើងដែរដូច្នេះហើយនៅពេលដែលគាត់ត្រែទៅក៏បានប្រាក់ខែត្រែច្រើនដែរនេះជាបញ្ហាសំខាន់ចា៎ហើយខ្ញុំគិតថាការចាប់អារម្មណ៍នេះសំខាន់ណាស់ហើយអ្វីដែលខ្ញុំចង់បញ្ជាក់ថាតើគោលនយោបាយយើងបានគិតគូរអីខ្លះណានៅក្នុងចំណុចមួយដែលនៅក្នុងអត្ថភាពមួយដែលយើងគិតថាការពង្រីកឱកាសសម្រាប់ការចូលរួមរបស់មនុស្សចាស់នៅក្នុងជីវភាពសាធារណៈហ្នឹងយើងមានចំណុចសំខាន់ៗដែលយើងគិតថាគួរមានការចាប់អារម្មណ៍និងគិតគូរដល់បញ្ហាមនុស្សចាស់នេះទីមួយយើងអាចនិយាយបានថានៅក្នុងគោលនយោបាយបានលើកឡើងថាបង្កើតក្រុមមនុស្សចាស់នៅក្នុងអាជ្ញាធរមូលដ្ឋាននីមួយៗដើម្បីធានាថាមនុស្សចាស់មានសំឡេងនៅក្នុងដំណើរការសម្រាប់ចិត្តហើយសេចក្តីត្រូវការរបស់ពួកគាត់ត្រូវបានលើកយកមកពិចារណាអញ្ចឹងតាមរយៈនេះខ្ញុំគិតថាគោលនយោបាយនេះបានចង្អុលបង្ហាញអញ្ចឹងចា៎ឆ្នេះបានក្រសួងសង្គមកិច្ចផ្ទាល់លោកបានបង្កើតសហគមន៍ឬក៏សមាគមមនុស្សចាស់នៅតាមមូលដ្ឋានហ្នឹងដើម្បីក្នុងគោលបំណងដើម្បីធ្វើម៉េចឲ្យបានព័ត៌មានដែលលោកពូតេងបន្តេងគាត់លោកឡានហ្នឹងថាដើម្បីទទួលព័ត៌មានតាមមនុស្សចាស់រស់នៅតាណាស្ថានភាពរបស់គាត់យ៉ាងម៉េចហ្នឹងគឺជាបញ្ហាសំខាន់ដែលយើងចង់ដឹងហើយតាមរយៈនេះគិតថាក្រសួងសង្គមកិច្ចលោកបានធ្វើការងារនេះយ៉ាងស្វាហាប់ហើយអាចបង្កើតសហគមន៍សមាគមមនុស្សចាស់ដល់ទូទាំងប្រទេសហើយដូច្នេះហើយខ្ញុំគិតថាព័ត៌មាននេះសំខាន់ហើយមួយទៀតដែលសំខាន់នោះពីព្រោះមនុស្សចាស់យើងអាចថាមនុស្សចាស់មួយគាត់ជាមនុស្សចាស់ដែលគាត់អត់មានជំនាញចា៎បាទហើយមនុស្សចាស់អត់មានជំនាញហ្នឹងគាត់ផែពិបាកនឹងរកការងារធ្វើប៉ុន្តែគាត់នៅមានកម្លាំងអញ្ចឹងស្ថានភាពនៃការទទួលការងាររបស់គាត់ទៅតាមស្ថានភាពអស់ហ្នឹងហើយមនុស្សចាស់មួយទៀតមនុស្សចាស់ដែលគាត់មានចាស់គាត់នៅមានជំនាញហើយគាត់នៅមានសុខភាពល្អទៀតនេះជាបញ្ហាសំខាន់ពីព្រោះអីមនុស្សចាស់ដែលមានជំនាញហើយមានសុខភាពល្អគាត់អាចជួយការងារខ្លាំងបើសិនជាតាមរយៈសមាគមមនុស្សចាស់នេះគាត់អាចជួយធ្វើការជាអ្នកសម្របសម្រួលក្នុងសហគមន៍ឬក៏ធ្វើជាអ្នកដឹកនាំនៅក្នុងសហគមន៍ហ្នឹងសមាគមហ្នឹងអញ្ចឹងគាត់អាចជួយមកបានច្រើនហើយជាគោលការណ៍ទៅខាងមុខនេះគឺរដ្ឋាភិបាលគិតថាបង្កើតមូលដ្ឋានទិន្នន័យស្ដីអំពីជំនាញរបស់អ្នកឯកទេសដែលបានចូលនិវត្តន៍អញ្ចឹងដោយលោកពូប៊ូតេអញ្ចឹងគាត់បើសិនជាគាត់មានជំនាញច្បាស់លាស់ថ្ងៃក្រោយនៅពេលដែលរដ្ឋាភិបាលបង្កើតជាមូលដ្ឋានទិន្នន័យយើងអាចនឹងថាមនុស្សចាស់នេះពេលគាត់ដល់ត្រែទៅគាត់មានជំនាញអីមានជំនាញអីពេលបច្ចុប្បន្នមិនទាន់មានទេប៉ុន្តែជាអាចសង្គមកិច្ចថ្ងៃមុខប្រកាសយ៉ាងម៉េចឬក៏ក្រសួងការងារលោកប្រកាសយ៉ាងម៉េចយើងនឹងពិភាក្សានេះលម្អិតថាតើយើងបង្កើតទិន្នន័យមូលដ្ឋានសម្រាប់មនុស្សចាស់ទៅតាមគេថាមនុស្សចាស់ដែលអ្នកឯកទេសណាអ្នកឯកទេសជួលនិវត្តន៍យកគាត់មកប្រាស់ទៅក្នុងវិស័យមួយចំនួនដូចនឹងវិស័យសុខាភិបាលក្តីវិស័យអប់រំក្តីនៅពេលដែលវ័យគាត់កាន់តែចាស់ទៅជាគ្រូបង្រៀនបទពិសោធន៍គាត់កាន់តែច្រើនអញ្ចឹងបើសិនជាគាត់អាចយកចំណេះវិជ្ជាគាត់នឹងបទពិសោធន៍ទៅបង្រៀនដល់ក្មេងៗជំនាន់ក្រោយតាមរយៈធ្វើសិក្ខាសាលាឬក៏ធ្វើបទបង្ហាញផ្សេងៗហើយបើលោកគ្រូពេទ្យវិញបើសិនជាគាត់នៅសុខភាពល្អហើយគាត់មានជំនាញច្បាស់លាស់គឺគាត់ប្រកែមែនទែនអញ្ចឹងអាហ្នឹងគេថាមនុស្សចាស់ដែលមានឯកទេសច្បាស់លាស់អញ្ចឹងអាចងាយស្រួលនឹងរកការងារធ្វើចាលោកសុនហៀងលោកអាចអញ្ជើញចា
ខ្ញុំសូមលើកយកបទពិសោធន៍ដែលកន្លងមកខ្ញុំបានជួបលោកតាម្នាក់ដែលជាប្រធានសមាគមមនុស្សចាស់នៅក្នុងខេត្តកំពង់ធំចាក៏បានប្រមូលមនុស្សចាស់ដែលមានសមត្ថភាពនៅក្នុងការកែច្នៃដូចជាមេឈើយកមកកែច្នៃធ្វើជារូបកុកឬក៏រូបព្រាបអីចឹងដើម្បីបង្កើតធ្វើជាផលិតផលសមាគមគាត់យកមកលក់ទៅដើម្បីយកចំណូលមកជួយមនុស្សចាស់ដែលមានទីទ័លក្រនៅក្នុងសហគមន៍របស់គាត់បាទហើយនៅពេលដែលយុវជនជំនាន់ក្រោយដែលមានបំណងចង់រៀនពីស្នាដៃរបស់គាត់គាត់បង្រៀនដោយមានការយកចិត្តទុកដាក់ថែមបន្ថែមទៀតហើយចំពោះលោកពូទេងនៅខេត្តកំពតវិញខ្ញុំសូមឆ្លើយតបទៅគាត់បន្តិចរីករដ្ឋាភិបាលកំពុងតែមានការយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះទៅមនុស្សចាស់ទូទៅជាពិសេសមនុស្សចាស់តែក្រីក្រគ្មានទីពឹងចា៎បាទយើងក្នុងនាមក្រសួងកុមកិច្ចកំពុងតែបានរៀបចំសិក្ខាស្ដីព្រៀងអនុក្រឹត្យស្ដីពីគោលរបបគាំពៀមនុស្សចាស់ក្រីក្រគ្មានទីពឹងនៅតាមសហគមន៍ដើម្បីឆ្លើយតបទៅនឹងគោលនយោបាយគាំពៀសង្គមនិងគោលនយោបាយជាស្ដីពីមនុស្សវ័យចាស់បាទចាចុះតកតងទៅនឹងអាយដាមអាចជួយបង្ហាញដែរនេះតិចទេដែលការលើកឡើងអំពីថាគួរតែមានស្ថិតិច្បាស់លាស់ដើម្បីជួយពួកគាត់ស្ថិតិមនុស្សចាស់ណាចាហើយខ្ញុំនៅមិនទាន់បានទទួលនៅព័ត៌មានថាតើមនុស្សចាស់ដែលយើងផ្ដល់ការងារឲ្យធ្វើនឹងថាការងារអីខ្លះដែលមនុស្សចាស់អាចធ្វើបានខ្ញុំដូចអត់ទាន់បានចម្លើយហ្នឹងទេចាបាទតួលេខហ្នឹងខ្ញុំក៏អត់ច្បាស់ដែរហើយតែមិនប្រមាណភាគរយដែលទទួលបានការងារធ្វើផែជាលោកខាងសង្គមកិច្ចអាចឆ្លើយតែខ្ញុំជម្រាបពីដើមហើយថាជារួមទេហើយថាក្នុងចំណោមនឹងពេលបច្ចុប្បន្ននេះគឺប្រជាជនសរុបយើងតែមាន15លានអ្នកជាងគឺមនុស្សចាស់ជាង1លានអ្នកបាទហ្នឹងសរុបហើយយើងប៉ុន្តែការផ្ដល់ការងារឲ្យគាត់បាទផ្ដល់ការងារហ្នឹងគឺខ្ញុំអត់ច្បាស់ថាប្រមាណភាគរយទេហើយអរគុណដែរលោកឧតេនដែលបានផ្ដល់ជាកំណត់ហ្នឹងហើយក្នុងគោលនយោបាយយើងក៏យើងបានគិតគូរដែរថាយើងនឹងធ្វើជាស្ថិតិដូចខ្ញុំបានជំរាបពីដំបូងហ្នឹងណាបាទប៉ុន្តែខ្ញុំអត់មានព័ត៌មានដែរថាប្រមាណភាគរយសម្រាប់ដែលមនុស្សចាស់ដែលមានការងារធ្វើហើយប្រមាណភាគរយដែលអត់ទាន់មានការងារធ្វើមានទេចាសូមជួយចំពោះក្រសួងកុមកិច្ចក៏មិនទាន់ច្បាស់រឿងមនុស្សចាស់ដែលមានប្រមាណភាគរយនៃដែលមានការងារធ្វើណាចុះការងារដែលសម្រាប់មនុស្សចាស់ហ្នឹងការងារអីខ្លះដឹងដែរទេចាក្រៅពីអ្វីដែលដូចអញការងារមនុស្សចាស់នៅក្នុងសហគមន៍អញ្ចឹងដូចគាត់ថាមនុស្សចាស់គាត់អាចធ្វើចូលរួមក្នុងការបង្កើតផលិតផលសហគមន៍ឬក៏បង្កើតអាជីវកម្មខ្នាតតូចនៅក្នុងសហគមន៍របស់ពួកគាត់ដើម្បីរកប្រាក់ចំណូលដើម្បីគ្រប់គ្រងជីវភាពគ្រួសាររបស់គាត់ដោយឡែកដល់មនុស្សចាស់ដែលចូលនិវត្តន៍គឺគាត់អាចនឹងប្រើប្រាស់ជំនាញឯកទេសរបស់គាត់តាមរយៈក្រសួងដែលផ្ដល់ឲ្យចាសូមអរគុណវិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz មានប្រធានបទថ្មីៗប្លែកនិងជឿទុកចិត្តបានមានចំណាប់អារម្មណ៍លើប្រធានបទណាមួយសូមហៅមកកាន់លេខ092 92 92 80 097 82 82 918និង096 91 87 និង 168សូមអរគុណលោកអ្នកនាងស្ដាប់ជាទីគោរពរាប់អានឆ្លៀតក្នុងឱកាសនេះកម្មវិធីជីវិតយើងសង្គមយើងសូមជូនដំណឹងថានៅថ្ងៃពុធទី23ខែឧសភានេះកម្មវិធីយើងនឹងជជែកពិភាក្សាប្រធានបទថ្មីមួយទៀតដែលនិយាយអំពីការផ្ដល់អាហារកិច្ចក្រោយលែងលះលោកអ្នកនាងមានមតិយោបល់ឬមានចម្ងល់យ៉ាងណានោះសូមអញ្ជើញចូលរួមនៅក្នុងកម្មវិធីជីវិតយើងសង្គមយើងដែលមានការផ្សាយផ្ទាល់នៅវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់តកតងទៅនឹងប្រធានបទនេះគឺយើងមានវាគ្មិនជំនាញដែលជាមេធាវីលោកនឹងចែករំលែកនូវព័ត៌មាននេះជូនទៅដល់ប្រិយមិត្តអ្នកស្ដាប់យើងងាកមកកិច្ចពិភាក្សានៅក្នុងបន្ទប់ផ្សាយយើងជាបន្តទៀតដែលយើងនិយាយអំពីការផ្ដល់ឱកាសការងារដល់មនុស្សចាស់ហើយយើងបានទទួលព័ត៌មានថាវ័យដែលចាត់ទុកថាចាស់គឺពី60ឆ្នាំឡើងទៅហើយចំណែកឯការងារដែលមនុស្សចាស់អាចធ្វើបាននៅតាមសហគមន៍ដោយដែលខាងក្រសួងសង្គមការិច្ចលោកបានបង្ហាញជូនចាស់ណាដែលលោកចេះកិច្ចការងារត្បាញអ្វីឬក៏ជារូបភាពអ្វីផ្សេងៗគឺគាត់ចែករំលែកការងារនេះទៅដល់ចាស់ចាស់គ្នាគាត់ដើម្បីបង្កើនជីវភាពនៅក្នុងសហគមន៍ចំពោះសហគមន៍លោកអ្នកដែលកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុជាតិក្នុងកម្មវិធីជីវិតយើងសង្គមយើងរបស់លោកអ្នកដែលកំពុងស្ដាប់នេះមានអ្វីដែលចាស់ទុំលោកបានចែករំលែកទៅដល់ចាស់ទុំគ្នាឯងនៅក្នុងសហគមន៍ដើម្បីជួយគាំពៀមនុស្សចាស់នឹងផ្ដល់ការងារដល់មនុស្សចាស់នោះ
ខ្ញុំសូមងាកមកក្នុងបន្ទប់ផ្សាយវិញម្ដងគឺយើងជួបជាមួយនឹងលោកពូឈុនផុនចាលោកពូមកពីខាងស្វាយរៀងចាសូមជម្រាបសួរលោកពូបាទជម្រាបសួរបាទអរគុណណាស់ដែលនិយាយពីមនុស្សចាស់លោកបានចូលរួមច្រើនហើយសង្ឃឹមថាលោកពូនឹងចែករំលែកទៅដល់អ្នកស្វ័យរៀងផ្សេងទៀតដែលជាចាស់ហើយលោកកំពុងតែត្រូវការការងារដែលធម្មពលរបស់លោកនៅមាននៅឡើយអញ្ចឹងលោកពូណាបាទហ្នឹងហើយចាលោកពូប្រហែលជាធ្វើកិច្ចការងារនៅទីនោះដែរព្រោះតែក្រុមការងារថាលោកពូគឺជាមន្ត្រីនៅថ្នាក់មូលដ្ឋានបាទហ្នឹងហើយចាអញ្ចឹងលោកពូចាអ្នកនឹងចង់ដឹងថាដូចជាខ្ញុំវាមិនទាន់ដល់អាយុ60ទេប៉ុន្តែចិត្តតែហើយចាអាចឲ្យយើងទៅមុខមកពេលទៅមុខទៅនឹងដូចខ្ញុំវាអត់ចេះដឹងថាជំនាញអីក្រៅពីយើងធ្វើដូចថាធ្វើការប្រចាំថ្ងៃហ្នឹងចាមានតែគឺថាប្រចាំថ្ងៃបានធ្វើការអញ្ចឹងដល់ពេលដល់អាយុ60ទៅគេអត់មានការងារធ្វើហើយមិនមានចេះអីផ្សេងក្រៅពីនេះអរដូចខាងស្រុកខ្ញុំវាមិនមែនហើយមិនមានអ្នកដេញហៅខាររោងអីរោងចក្រសំបាញ់សិប្បកម្មអីចឹងសិប្បកម្មអីផ្សេងផ្សេងហ្នឹងលក្ខណៈហ្នឹងអត់មានទេអហើយដល់ហើយដូចធ្វើដូចខ្ញុំចឹងដល់ពេលទៅមុខទៀតអាចរត់ត្រែតអត់ណែវាឲ្យរត់ត្រែតមានជាប្រាក់អីឧបធម្មអីយ៉ាងម៉េចអីដល់អត់វាដូចទូនាទីចឹងលោកពូខ្ញុំសូមកាត់ប្រសាសន៍លោកពូបន្តិចនៅពេលដែលលោកពូដូចជាត្រៀមខ្លួនដើម្បីចូលនិវត្តន៍ទៅហើយ2 3ឆ្នាំទៀតឧទាហរណ៍លោកពូបារម្ភថានៅពេលដែលចូលនិវត្តន៍លោកពូនៅមានកម្លាំងនៅឡើយហើយមិនមានជំនាញអីទេហើយបារម្ភដែលថាមិនចង់នៅទំនេរហើយចង់ធ្វើកិច្ចការងារឥឡូវនេះលោកពូមានឱកាសតើលោកពូអាចប្រមូលចាស់របស់លោកពូសួរនាំទៅព្រោះលោកពូជាមន្ត្រីស្រាប់ចាស់ណាគាត់ចេះជំនាញអីដូចជាយកស្លឹកចេកមកកាត់ជាផ្កាជាកង្កោកឬជាកន្ត្រកអីចឹងបង្កើតសមាគមនឹងទៅគេលោលក់ដូរអីបានចឹងទៅហើយលោកពូជាប្រធានចឹងទៅដល់ពេលអាធ្រេតទៅលោកពូចេះការងារនឹងដែរខ្ញុំនិយាយនេះដោយសារតែខាងលោកខាងសង្គមកិច្ចលោកថាមាននៅខាងកំពង់ធំមានចាស់គាត់ប្រមូលចាស់គ្នាគាត់មកអង្គុយធ្វើកតំធ្វើរូបកង្កោករូបព្រៀបអីចឹងទៅគាត់លក់ឲ្យក្មេងៗ1,500 1,000អីចឹងណាគាត់មានសមាគមហើយខាងទេសចរគេប្រមូលទិញហ៎ចាអញ្ចឹងហ៎ចាមិនដែរលពូដល់ពេលនិយាយប្រាប់ចឹងទៅលពូសឹកនឹកឃើញហ៎ណាចាឃើញប៉ុន្តែមើលទៅស្រុកខាងខ្ញុំអាចមានអ្នកទិញទេដូចថាធ្វើពីដើមស្រុកខាងខ្ញុំអាចធ្វើយើងអាចបដូរស្នោតយើងធ្វើទៅជាស្បោងទៅជាអីដាក់អំបុកដាក់បាយអីបានណាចាតែឥឡូវគឺទៅអត់មាននៅថាអត់មានទីផ្សារត្រូវទិញផងមកតាមខ្ញុំមើលទៅអញ្ចឹងលោកពូមិនមានសំណួរអីទេប៉ុន្តែអ្វីដែលលោកពូលើកឡើងក្នុងកម្មវិធីជីវិតយើងសង្គមយើងតេតងមួយផ្ដល់ឱកាសការងារដល់មនុស្សចាស់ប្រហែលសង្គមកិច្ចលោកអាចផ្ដល់យោបល់ជូនហើយក្រសួងផែនការលោកមានតំណែងតំណងមួយស្ថាប័នណាដើម្បីជូនទៅលោកពូឈុនផុនវិញហើយលោកពូឈុនផុនធ្វើកិច្ចការងារនេះដោយការយកចិត្តទុកដាក់ប្រហែលជាលោកពូអាចនឹងយកបដូលអីគេបដូលថ្នោតមកធ្វើស្បោងធ្វើដាក់អំបុកអីអញ្ចឹងណាមានទីផ្សារអរគុណឥឡូវលោកពូមិនមានសំណួរអីទេណាឬក៏មានសំណួរអញ្ចឹងលោកពូស្ដាប់វិទ្យុវិញណាពូណាបាទចាចាំមើលខាងក្រសួងសង្គមការិច្ចលោកអាចជំរាបជូនយ៉ាងម៉េចឥឡូវសក្តានុពលដែលយើងស្ដាប់ទៅយើងថាដូចគាត់អាចមានលទ្ធភាពសូមអញ្ជើញញ៉ាលោកសុនហៀងដូចសមាគមមនុស្សចាស់ដែលគាត់នៅខេត្តកំពង់ធំហ្នឹងគាត់បានសហការជាមួយនឹងមន្ទីរសង្គមការិច្ចហើយមន្ទីរសង្គមការិច្ចនៅពេលក៏បានសហការគ្នាជាមួយនឹងមន្ទីរទេសចរផងដែរនៅពេលដែលមានភ្ញៀវទេសចរមកគាត់ណែនាំថាអូនៅក្នុងភូមិនេះឬឃុំនេះមានសមាគមមនុស្សចាស់មួយគាត់ចេះបកកើតផលិតផលរបស់សមាគមគាត់ដូចជារូបចាប់រូបអីហ្នឹងដល់ពេលគាត់នាំភ្ញៀវទៅភ្ញៀវទៅពេលឃើញផលិតផលរបស់ស្នាដៃមនុស្សចាស់អញ្ចឹងគាត់ឃើញថាគាត់បានកំណត់ឲ្យគាត់មកគាត់ជួយទិញក្នុងតម្លៃ2ដុល្លារឬក៏3ដុល្លារអញ្ចឹងដើម្បីជួយដល់មនុស្សចាស់អញ្ចឹងគាត់ថាអូផលិតផលរបស់មនុស្សចាស់ចា៎ហើយលោកអ៊ំលោកតាហ្នឹងនៅក្រោយផ្ទះគាត់ហ្នឹងគាត់មានគាត់ធ្វើផ្ទះចាស់មួយគាត់ចូលសម្ភារៈផ្សេងផ្សេងដូចធ្វើស្រាន់ទីអញ្ចឹងដូចមានឈូងមានរបស់ធ្វើស្រែពីមុនអញ្ចឹងបូរាណហ្នឹងយកទៅធ្វើជាស្រាន់ទីនៅពេលភ្ញៀវទេសចរវិញគាត់ចង់ទស្សនានៅសម្ភារៈដែលធ្វើស្រែទាំងរបស់ខ្មែរយើងពីមុនហ្នឹងគាត់ចូលទៅទស្សនាទៅបាទរនាស់នឹងកលអីហ្នឹងបានហើយពួកគាត់បានទទួលកម្រៃពីនឹងថែមទៀតមានចឹងអេកច្រែងអីចឹងសល់មានស្មុកមានអីចឹងទៅណាចាខ្ញុំគ្រាន់តែហោទេបាទចុះអាចបង្ហាញពីបទពិសោធន៍លោកតាម្នាក់រហូតដល់គាត់អាចបង្កើតសមាគមនៅក្នុងសហគមន៍របស់គាត់ហើយគាត់ទៅតាក់ទងសង្គមកិច្ចជាទូទៅខ្ញុំឃើញចាស់លោករងចាំព័ត៌មាន
លោកមិនថាចាំថាក្មេងឯងរងចាំព័ត៌មានគាត់កម្រទៅរកព័ត៌មានណាសុំទោសបើសិនជាខ្ញុំមិននិយាយពាក្យនេះទៅប៉ះពាល់ដល់អារម្មណ៍ជួយបង្ហាញប័ណ្ណពិសោធន៍សមាគមនៅខេត្តកំពង់ធំដែលលោកតានឹងគាត់ធ្វើហើយគាត់ទៅតាក់ទងទៅមន្ទីរសង្គមកិច្ចខេត្តគាត់ទៅតាក់ទងយ៉ាងម៉េចគាត់ទៅប្រាប់គេយ៉ាងម៉េចជួនកាលការលើកឡើងរបស់វាគ្មានជំនាញអាចអ្នកស្ដាប់លោកមិនបានចូលរួមតែលោកអាចនឹងធ្វើរឿងអស់ហ្នឹងគាត់មានឆន្ទៈធ្វើដោយលោកពូឈុនផុនអញ្ចឹងគាត់ចាប់ដើមភ័យថាដល់ពេលចាស់ទៅគាត់អត់មានជំនាញអីផងហើយធ្វើម៉េចទៅគាត់អាយុ57ឆ្នាំហើយអញ្ចឹងលោកពូផុនស្ដាប់មើលថាតើដំបូងគេធ្វើម៉េចដើម្បីលោកពូទៅតំណាក់តំណងនៅសង្គមកិច្ចខេត្តស្វាយរៀងលោកពូបានបាទគាត់មិនដំបូងគាត់បង្កើតសមាគមហ្នឹងមានគ្នា15នាក់ទេអូមានគ្នាបន្តិចមួយហ្នឹងចាធ្វើបានដល់ពេលគាត់ធ្វើទៅដំណើរការទៅហើយលក្ខណិកៈរបស់គាត់ហ្នឹងមានតា6 7ប្រការទេអ្វីទៅចាតាក់ទងទៅនឹងការគ្រប់គ្រងតាក់ទងទៅនឹងបេឡាឬក៏កម្មវិធីផ្សេងផ្សេងរបស់សមាគមគាត់គ្នាគាត់4 5នាក់ហ្នឹងតើបាទដល់ពេលគ្នាគាត់ដល់ពេលឃើញនេះទៅចាស់ចាស់ផ្សេងទៀតឃើញថាអូសមាគមគាត់ហ្នឹងដូចមានមាននេះចឹងចូលបាទមានសមត្ថភាពល្អគាត់នាំគ្នាចូលរួមបន្ថែមទៀតដល់ពេលចូលរួមដល់ឥឡូវមានសមាជិកច្រើនប្រហែល100នាក់នោះតើក្នុងសមាគមនឹងអាយុចាប់ពី60ឆ្នាំឡើងទៅមែននេះចា៎បាទចា៎ហើយទៅពេលគាត់សមាគមគាត់ដំណើរការគាត់មានគាត់បង្កើតប្រម៉ូចាស់ចាស់ណាដែលមានស្នាដៃគាត់យកបង្កើតជាផលិតផលសមាគមហើយនោះដើម្បីឲ្យគាត់ទទួលបានការលក់ផលិតផលហ្នឹងឲ្យដើម្បីយកប្រាក់កម្រៃហ្នឹងមកជួយគប់គងនៅក្នុងសមាគមផងហើយជួយទៅដល់មនុស្សចាស់ដែលមានជួបនឹងការលំបាកផងគាត់បានទៅតាក់ទងនៅក្រសួងកុំកិច្ចនៅមន្ទីរកុំកិច្ចថានៅកន្លែងគាត់ហ្នឹងមានបង្កើតសមាគមមួយសមាគមមនុស្សចាស់នៅក្នុងឃុំអីអញ្ចឹងទៅគាត់ថាហើយគាត់សមាគមគាត់ហ្នឹងគឺមានបង្កើតវត្ថុអនុស្សាវរីយ៍ចាថាមានភ្ញៀវទេសចរណាឬអីអញ្ចឹងអាចមកនេះបានមកទិញឬក៏មកទស្សនានៅសមទីដែលជាវត្ថុឧបករណ៍ធ្វើស្រែបុរាណរបស់គាត់បានចាតើមន្ទីរសង្គមអង្គការខេត្តលោកមានកាតព្វកិច្ចសម្របសម្រួលអីខ្លះបើសិនជាចាស់ណាម្នាក់លោកមានឆន្ទៈចង់បង្កើតសមាគមដូចគ្នាអ្នកចាស់ចាស់នៅខេត្តកំពង់ធំដែរចាបាទមន្ទីរសង្គមអង្គការយើងគឺសម្របសម្រួលទៅថាសមាគមគាត់បានតាក់ទងមកថាគាត់បង្កើតសមាគមហើយអញ្ចឹងយើងនៅតាមដានត្រួតពិនិត្យទៀតថាសមាគមគាត់នឹងដំណើរការដល់យ៉ាងដល់ណាហើយដល់ពេលគាត់បើសិនជាគាត់មានសម្ភារៈឬសមាគមឬក៏អីអញ្ចឹងមន្ទីរសង្គមកិច្ចគាត់ចូលរួមសហការជាមួយនឹងមន្ទីរទេសចរជួយសបផ្សាយថាអូនៅក្នុងភពនៅក្នុងសមាគមនៅក្នុងឃុំនេះមានសមាគមមនុស្សចាស់ហើយគាត់មានស្នាតគាត់បើកើតផលិតផលប្រចាំភូមិឬក៏សមាគមគាត់អញ្ចឹងថាពេលមានភ្ញៀវទេសចរអីចង់មកទិញសម្ភារៈដើម្បីទុកជាអនុស្សាវរីយ៍អីមកតាក់ទងនៅសមាគមនឹងមកចុះបើសិនជាមន្ទីរសង្គមអង្គិចលោកមិនសូវរលះរលាំងជួយលើកទឹកចិត្តដល់មនុស្សចាស់ហ្នឹងថាតើចាស់ចាស់ដែលនៅតាមមូលដ្ឋានហ្នឹងលោកអាច direct មកខាងសង្គមអង្គិចបានដែរទេហើយយើងមានលេខទូរស័ព្ទណាមួយដើម្បីឲ្យគាត់សុំយោបល់ព្រោះខ្ញុំស្ដាប់ទៅមន្ទីរសង្គមអង្គិចគឺគ្រាន់តែតាមដានទេក្រៅពីតាមដានហើយគាត់តាក់ទងជាមួយនឹងស្ថាប័នផ្សេងផ្សេងដែលជួយលក់របស់គាត់ទីផ្សារហើយដូចជាគ្មានគាំពៀក្នុងចំណុចណាមួយដែលតាក់ទងទៅនឹងថាវិការអីមែននេះចាដែលមានទេចាអញ្ចឹងសម្រាប់សង្គមកិច្ចខេត្តគាត់គ្រាន់តែតាមដាននិយាយឃើញគាត់សង្គមកិច្ចខេត្តគាត់ជាអនុប្រធានអចិន្ត្រៃយ៍នៃអនុគណៈកម្មការតាមបីមនុស្សចាស់ខេត្តចាគាត់មាននីតិនីតិតាមដានត្រួតពិនិត្យវិលម្លៃឬក៏ផ្ដល់ជាប្រឹក្សាយោបល់ដល់សមាគមអឺចាចាសូមអរគុណចាវិទ្យុជាតិកម្ពុជា AM 918ជាវិទ្យុតែមួយគត់និងមានចំណាស់ជាងគេបំផុតក្នុងប្រទេសកម្ពុជារួមនឹងវិទ្យុវត្តភ្នំ FM 105.70 នៅតែបម្រើលោកអ្នកជានិច្ចសូមអរគុណចានេះគឺជាកិច្ចពិភាក្សាពាក់ព័ន្ធទៅនឹងការផ្តល់ឱកាសការងារដល់មនុស្សចាស់ដោយដែលខាងសង្គមកិច្ចលោកបានបង្ហាញជូនពីបទពិសោធន៍កន្លងមកគឺមនុស្សចាស់ខ្លួនឯងលោកបានចងក្រងចាស់ចាស់គ្នាឯងហើយសង្គមកិច្ចលោកជួយសម្របសម្រួលច្រើនចំណុចណាស់ដើម្បីឲ្យដំណើរការនៃការបង្កើតឡើងនៃសមាគមមនុស្សចាស់នៅក្នុងមូលដ្ឋានរបស់យើងបើសិនជាចាស់ចាស់នៅក្នុងមូលដ្ឋានរបស់យើងមិនមានចាស់ណាផ្ដើមនៅចំណុចនេះទេគឺសង្គមកិច្ច
ក្រសួងកាងារឬក៏សាខាវិស័យសុខាភិបាលបើហេតុជាពិបាកក្នុងការជួយគាត់គ្រាន់តែដឹងតួលេខហើយគាត់មិនមានឆន្ទៈចង់ធ្វើកិច្ចការងារអស់នោះឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតទៅខាងស្វ័យរៀងដដែលប៉ុន្តែជួបបងស្រីម៉ាឡៃបងម៉ាឡៃសូមជំរាបសួរបងចាសូមជំរាបសួរអ្នកបងទីចំណាយចាចាបងនៅស្វ័យរៀងដែរអញ្ចឹងណាចាមិននៅស្វ័យរៀងស្រុកកំពង់ហៃឃុំមួយទីចាកំពង់ស្គាល់ចាថ្ងៃហ្នឹងយើងទៅចែកពីរឿងការងារផ្ដល់ការងារជូនមនុស្សចាស់គឺជាកិច្ចពិភាក្សាដើម្បីឲ្យដឹងព័ត៌មានទាំងអស់នេះមនុស្សចាស់លោកមានការលំបាកអីខ្លះក្នុងការខ្វះការងារធ្វើហើយគាត់គួរធ្វើយ៉ាងម៉េចដើម្បីចងក្រងចាស់ចាស់គ្នាគាត់នៅក្នុងមូលដ្ឋានបើគាត់គិតថាចាស់ច្រើនហើយប៉ុន្តែចាស់ចាស់ខ្លះគាត់មានចំណាញឡើយអញ្ចឹងណាបងស្រីចាចាអញ្ជើញបងស្រីតាមបទយុទៅខ្ញុំចាប់អារម្មណ៍លើពីការងារសង្គមមនុស្សចាស់ហ្នឹងនៅក្នុងគុំរបស់នាងខ្ញុំហ្នឹងមានលើតែថាឲ្យសរសេរពាក្យដាក់រូបថតចងក្រងជាក្រុមមួយខែបង់លុយម្នាក់1500ឬ2000ដែរដល់ឥឡូវឮថាមានសង្គមកិច្ចមនុស្សចាស់ហ្នឹងមានគាត់ផលិតដូចជាល្អីនឹងគួលអីគាត់មានមុខរបរធ្វើហ្នឹងខ្ញុំចង់ស្នើពរថាឲ្យមានកន្លែងណាឬទីស្ថាច្បាស់លាស់ឲ្យគាត់បានដោះស្រាយជីវភាពគាត់បានជំនឹងតិចព្រោះអីគាត់ផលិតបានហើយគាត់ដឹកដាលក់តាមទីនៅឃុំខ្ញុំហ្នឹងមានឃុំសាន់ទៀតដូចជាល្អីអញ្ចឹងគាត់ធ្វើបានគាត់ដឹកដាលក់តាមទីអញ្ចឹងគាត់ពីកាលអាចដាច់ទេចាអញ្ចឹងចង់ឲ្យគាត់មានទីកន្លែងសាច្បាស់លាស់ឲ្យអង្គការនានាជួយមានកន្លែងណាដែលមានថាយកទៅលក់ដូចជាទីតាំងពីគាត់បានតម្លៃបានក្រៅបានចំណាយជូនគាត់សម្បីដោះស្រាយជីវភាពព្រោះអីគាត់ចាស់ចរិយាអញ្ចឹងបានន័យថានៅរមីហេតរបស់បងម្លៃហ្នឹងមានចាស់ចាស់គាត់ធ្វើកិច្ចការងារអស់នេះកិច្ចច្រៃណីអីចឹងទៅធ្វើហើយប៉ុន្តែគ្មានទីផ្សារនេះជាអ្នកធ្វើទូទៅឬក៏ជាចាស់ចាស់ជាអ្នកធ្វើគាត់មានសមាគមចងក្រងជាសមាគមដែរទេអត់ទាន់មានសមាគមទេបងមានអឺឲ្យគេតិចនេះចាព្រោះគេតិចនេះវាគ្មិនខាងសង្គមកិច្ចលោកបង្ហាញថាចាស់ចាស់នោះគាត់បង្កើតក្រុមរបស់គាត់ហើយនៅពេលដែលបានជាក្រុមហើយគាត់ទៅមន្ទីរសង្គមកិច្ចស្វ័យរៀងនោះដើម្បីឲ្យមន្ទីរសង្គមកិច្ចនឹងគេទទួលដំណឹងពីយើងហើយគេចែករំលែកព័ត៌មាននេះទៅខាងតំបន់ទៅក្រសួងទេសចរដើម្បីឲ្យសួរទេសចរនោះមានភ្ញៀវមានអីទៅមើលទេសនាកន្លែងដែលគាត់កំពុងថាផលិតគេហៅថាទេសចរធម្មជាតិហ្នឹងចាហើយតោះតែអញ្ចឹងបើអញ្ចឹងបងម្លៃបងស្ដាប់កម្មវិធីយើងហើយចូលរួមបងចង់បានព័ត៌មានពីខាងយើងខ្ញុំវិញគឺការធ្វើយ៉ាងម៉េចជួយមនុស្សចាស់ប៉ុន្តែត្រូវចាស់ចាស់ហ្នឹងលោកមានគំនិតចងក្រងចាស់ចាស់គ្នាឯងដែរអញ្ចឹងណាបងទៅខាងសង្គមកិច្ចនេះលោកបង្ហាញជូនបើសិនប៉ាច់ហាចដូចបងទៅ47អញ្ចឹងគេមិនតាន់ទុកមនុស្សចាស់ហើយបងក៏ធ្វើដែរហើយផ្ទះតានោះអាយុ70ក៏ធ្វើនឹងដែរហើយផ្ទះបងស្រីនោះកូនសិស្សកូននៅរៀនធ្វើនឹងដែរអាហ្នឹងគេមិនហៅសមាគមមនុស្សចាស់ឯងអញ្ចឹងវាប៉ាច់ហាចអញ្ចឹងគេលោកពិបាករកទីផ្សារចាំមើលខ្ញុំសួរខាងសង្គមកិច្ចមើលថាតើអ្វីដែលបងលើកឡើងនេះគាត់នឹងផ្ដល់យោបល់យ៉ាងម៉េចហើយក្រសួងផែនការលោកជាអ្នកសម្របសម្រួលថាតើលោកធ្លាប់បានសម្របសម្រួលយ៉ាងណាខ្លះចំពោះព័ត៌មានរបៀបអញ្ចឹងដែលយើងនិយាយពីមនុស្សចាស់ណាបងណាបងម្លងចឹងជាស្រ័យបងក្នុងភូមិខ្ញុំមានម្នាក់គាត់ធ្វើជាគីជាឈៀងចឹងចាចាគាត់ពូកែហើយល្អីម្នាក់ចឹងគាត់ធ្វើហើយគាត់ដូចខ្ញុំចង់ថាស្នងតឲ្យជួយគាត់ឲ្យមានដូចថាមាននៅខេត្តចឹងដឹងគាត់ធ្វើបានច្រើនគាត់ចូលទៅបោះនៅក្នុងចឹងចាឥឡូវចេះបងម្លងស្ដាប់ខាងសង្គមកិច្ចវិញណាបងណាថាតើនៅពេលចឹងឲ្យគាត់បកស្រាយជូនបងវិញណាថាតើនៅពេលដែលបងកន្លែងតំបន់បងដូចបងបានជំរាបជូនហ្នឹងតើគាត់ត្រូវផ្ដល់យោបល់ឲ្យបងម៉េចហើយពេលបងទទួលព័ត៌មានហើយទៅប្រាប់ពួកគាត់ផងចាស់ចាស់ហ្នឹងឲ្យគាត់ធ្វើយ៉ាងម៉េចវិញណាបងណាចាឲ្យខ្ញុំជាព័ត៌មានត្រឡប់នៅក្នុងភូមិដែរចាអរគុណអញ្ចឹងបងជួយសម្របសម្រួលផងពេលបងបានព័ត៌មាននេះណាបងណាចង់បងស្ដាប់តាមជួយវិញសូមជំរាបលាអរគុណសូមអញ្ជើញលោកសុនៀងចាយើងលើអញ្ចឹងហើយយើងជួយគាត់មកចាបាទសូមអរគុណបាទចំពោះបញ្ហានេះកន្លងមកយើងបានដឹងថាមានសមាគមមួយចំនួនមិនទាន់តំបានបង្កើតហើយនៅពេលជំហានដំបូងនៅក្នុងកម្មវិធីទាំង6របស់សមាគមមានតែកម្មវិធីមរណៈសង្គ្រោះទេភាគច្រើនដំណើរការមុនគេហើយកម្មវិធីផលិតផលសហគមន៍និងសមាគមហ្នឹងសមាគមមួយចំនួនទាន់ដំណើរការទេដោយសារថាសមាគមគាត់បង្កើតហើយដូចអ្នកមីងខ្ញុំសំខាន់បាទអ្នកមីងម៉ាឡៃគាត់មានប្រសាសន៍ថាមានអ្នកខ្លះដើរលោកអត់មានទីផ្សារអត់មានទីផ្សារអត់មានអីចឹងភាសាគាត់នឹង
អត់តំបានគាត់តន់តន់ថាជាមនុស្សចាស់ទេហើយហើយគាត់តំបានចូលជាសមាជិករបស់សមាគមវិញនៅពេលគាត់ចូលជាសមាជិករបស់សមាគមនៅពេលសមាគមនឹងដើរប្រធានសមាគមគាត់ថាចង់បង្កើតសមាគមកម្មវិធីផលិតផលសហគមន៍នឹងសមាគមហើយទៅពេលគាត់នេះក៏ផ្ដើមមកថាផលិតផលសហគមន៍សមាគមនឹងធ្វើអីគេខ្លះយើងត្រូវយើងត្រូវលក់អីគេខ្លះលក់នៅកន្លែងណាប្រធានសមាគមគាត់ជាអ្នកជួយផ្ដល់យោបល់ថាមានទីតាំងកន្លែងណាសម្រាប់លក់ហើយគាត់នឹងជាអ្នកជួយរកទីផ្សារឲ្យសរុបសេចក្តីមកសមាគមនេះសំដៅលើមនុស្សចាស់ណាបងម៉ាឡៃបានន័យថាចាស់នៅក្នុងមូលដ្ឋានរបស់បងគាត់ចេះធ្វើបកីធ្វើល្អីដែលមានគុណភាពល្អពីធម្មជាតិហើយចាស់នោះគាត់ផ្ដើមបង្កើតនៅសមាគមរបស់គពួកគាត់ចាប់ពី2-3អ្នកអីឡើងទៅនៅពេលដែលគាត់ដំណើរការរឿងអស់នេះហើយគាត់ទៅជួបនៅខាងមន្ទីរសង្គមកិច្ចខេត្តស្វាយរៀងណាបងណាដើម្បីឲ្យមានទីផ្សារអញ្ចឹងហើយយើងនិយាយថ្ងៃនេះនិយាយអំពីមនុស្សចាស់អញ្ចឹងការងារផ្ដល់ការងារជូនមនុស្សចាស់លូត្រាតែមនុស្សចាស់ហ្នឹងលោកមានជំនាញហើយលោកថាលោកធ្វើអានឹងបានហើយអញ្ចឹងសង្គមកិច្ចជួយអីបានដើម្បីគាត់មានទីផ្សារអញ្ចឹងបងម៉ាឡៃយល់ទេបងណាចាបងនិយាយមិញហ្នឹងដូចស្ដាប់ឮថាមានមនុស្សចាស់ប្រហែលជា2គ្រួសារឬក៏2នាក់ដែលគាត់ចេះធ្វើបកីល្អអីបានល្អបងទៅទៅចែកជាមួយគាត់ទៅក៏លោកគាត់អាចចងក្រងគ្នាគាត់ចាស់ចាស់គ្នាគាត់ហ្នឹងហើយនៅពេលបានប្រមាណអ្នកហើយយើងដំណើរការសិនហើយយើងទៅសង្គមកិច្ចអញ្ចឹងឯងលោកស្នៀងចាឲ្យសង្គមគាត់សម្រាប់ជួយមើលជួយជូនម្ល៉េះហ្នឹងតិចបងម្ល៉េះទៅពេលដែលគាត់បង្កើតសមាគមហើយគាត់នឹងជួយដំណឹងទៅមេខុំថាគាត់មានសមាគមគាត់នឹងមានសមាគមហើយបានមនុស្សចាស់ហើយគាត់នឹងជួយដំណឹងទៅដល់អភិបាលស្រុកឬក៏ក្រុងអីតាមដែលនៅតាមក្រុងស្រុកខណ្ឌរបស់គាត់ដែលគាត់ស្នាក់នៅហ្នឹងថាគាត់បង្កើតសមាគមហើយហើយគាត់បាននៅក្នុងនោះគាត់នឹងប្រាប់ថាសមាគមគាត់នឹងមានកម្មវិធីស្អីគេខ្លះហើយគាត់ចង់ឲ្យអាញាធោជួយអីគេខ្លះអញ្ចឹងគាត់នឹងថាអូដូចជាថាសំផលិតផលរបស់សមាគមគាត់គាត់ថាជួយឲ្យអាញាធោមូលដ្ឋានជួយស្វែងរកទីផ្សារឲ្យគាត់ចាអញ្ចឹងបងម៉ាឡៃបងស្ដាប់យល់ហ្នឹងណាយើងនិយាយអំពីមនុស្សចាស់អញ្ចឹងការផលិតផលហ្នឹងគឺផលិតផលចេញពីទឹកដៃរបស់មនុស្សចាស់មិនក្មេងក្មេងបាច់ហាច់អញ្ចឹងឯណាបងណាពិបាកដើម្បីងាយស្រួលរកទីផ្សារយើងនិយាយពីរឿងនេះចាស់ចាំការងារទីផ្សារផលិតដៃលើយើងខ្ញុំលើកវិធានបទលើក្រោយទៀតអៃដាមជាចិត្តទុំមានអីជួយបន្ថែមតិចទេចាស់កន្លែងចំណុចនេះបាទសូមអរគុណយើងទទួលស្គាល់ថាបញ្ហាទីផ្សារជាបញ្ហាសំខាន់ចាហើយការងារមនុស្សចាស់នេះវាជាការងារអន្តរវិស័យពេលខ្លះมันអាចស្ថាប័នមួយធ្វើបានទេវាត្រូវតែមានការសហការមានគ្រប់ស្ថាប័នទាំងអស់ដូចជាលោកសុនហេងលើកឡើងនោះគឺត្រឹមត្រូវហើយថាមានការសហការជាមួយស្ថាប័នទេសចរហើយក៏អាចក្នុងអាចសហការជាមួយនឹងស្ថាប័នពាណិជ្ជកម្មគឺស្ថាប័នផ្សេងផ្សេងទៀតដែលធ្វើការងារពាក់ព័ន្ធមនុស្សចាស់ចា៎ដូច្នេះហើយតាមរូបភាពណាក៏ដោយធ្វើម៉េចមានការសហការទាំងពីការផ្ដល់ជំនាញឲ្យគាត់លើកទឹកចិត្តឲ្យគាត់ធ្វើការងារបំពេញនៅអ្វីដែលជាជំនាញសមត្ថភាពរបស់គាត់អាចធ្វើបានហើយទន្ទឹមនឹងយើងក៏គិតថាគួរតែគិតគូរបញ្ហារកទីផ្សារជូនគាត់ដែរព្រោះបញ្ហាសំខាន់ណាចេះហើយមិនមែនថាក្រសួងសង្គមកិច្ចម្នាក់លោកអាចធ្វើការងារនឹងបានជោគជ័យទេតើតើមានការចូលរួមនៅក្នុងវិស័យពាក់ព័ន្ធផ្សេងៗទៀតមានទាំងវិស័យទេសចរវិស័យពាណិជ្ជកម្មក៏ខាងក្រសួងការងារមន្ទីរការងារតាមខេត្តមួយមួយហើយនឹងអាជ្ញាធរដែនដីសំខាន់ណាដើម្បីជួយរកទីផ្សារជូនគាត់ហើយនឹងលើកទឹកចិត្តឲ្យគាត់នៅធ្វើការងារជាពិសេសការអភិរក្សនៅអ្វីដែលជាផលិតផលបុរាណយើងដែលយើងធ្លាប់ធ្វើពីដូនតាមកដោយលោកបងម៉ាឡៃលោកស្រីបងម៉ាឡៃលោកបានលើកឡើងលោកស្រីបានលើកឡើងអញ្ចឹងចា៎អរគុណដល់ខ្ញុំចង់ងាកទៅខាងព្រៃវែងម្ដងគឺលោកពូនីសូមជំរាបសួរលោកពូបាទជំរាបសួរឡាបងហើយជំរាបសួរលោកវាគ្មិនពីនេះហើយឡាបងពីនេះចា៎ពីនេះខាងសង្គមបេតនិងក្រសួងផែនការចា៎ចឹងយើងជំរាបសួរលោកវាគ្មិនតាំងពីហងណាចា៎ខ្ញុំស្ដាប់នឹងដូចអត់យល់ពីរឿងថាលោកវិក្មនបានជជែកគ្នាថាឲ្យប្រជាពលរដ្ឋនឹងគាត់បង្កើតសហគមន៍ទាំងទៅទៅស្នើសុំដល់ក្រសួងមន្ត្រីអីចឹងមកណាចា៎ហើយខ្ញុំស្ដាប់អាហ្នឹងដូចស្វែងយល់អត់បានទេពីព្រោះថាសិនជាគាត់ចេះបង្កើតជាសហគមន៍ខ្លួនគាត់អញ្ចឹងមិនចាំបាច់អ្នកណាដឹកនាំអញ្ចឹងបាននេះគាត់មានកម្រិតខ្ពស់ពោះបាទហើយអញ្ចឹងខ្ញុំស្ដាប់ទៅសង្គមមកកាច់នឹងឯកជនការងារក្រុមអីហ្នឹងក្រុមផែនការចាក្រុមផែនការនេះជារបស់រដ្ឋាភិបាលអញ្ចឹងវាគួរណាតើក្រសួងទាំងពីរហ្នឹង
គាត់ទំនាក់ទំនងមកសាលាឃុំឬក៏សាលាស្រុកអីចឹងមកដើម្បីឲ្យមានអ្នកដឹកនាំដឹកនាំពួកគាត់ហ្នឹងឲ្យធ្វើរបៀបណារបៀបណានោះអានោះបានគាត់មានទឹកចិត្តណាបានគាត់មានទឹកចិត្តព្រោះគាត់ឃើញមើលឃើញចាស់ចាស់នៅជុំវិញខ្ញុំហ្នឹងគាត់គ្មានមុខជំនាញស្អីឲ្យច្បាស់លាស់ទេហ្នឹងហើយសូម្បីតែគាត់ធ្វើស្រែធ្វើចម្ការហ្នឹងក៏គាត់ព្រោះសិនតែមិនបានអង្គហោផងណាហើយបើសិនជាក្រសួងផែនការមកតម្លាក់មកឲ្យពួកគាត់ឲ្យគាត់ចងក្រងជាសហគមន៍តាអីហើយទើបទៅសុំស្នើអីមកដល់ក្រសួងនីតិអីចឹងខ្ញុំថាអានេះដូចជាបាត់ខ្លួនគាត់ទៀតអត់មានពលិលអត់មានពលិលទេហ្នឹងហើយពីព្រោះគាត់នៅចង់កាត់វត្តញោកនេះខ្ញុំជឿជាក់ថាគាត់មិនមានពលិលអីឲ្យឃ្លីដូចយើងអ្នករៀនសូត្រទេពីព្រោះចាស់អាយុត្រឹម60ឯងដូចអ្នកបងនិយាយហ្នឹងបានន័យថាគាត់ជាក្មេងសម័យពលតណាអញ្ចឹងគាត់រកពលិលឃើញទេបើសិននេះជាយោបល់ខ្ញុំណាខ្ញុំថាបើសិនជាចង់លើកស្ទួយពួកគាត់វាតើតក្រសួងផែនការឬក៏ក្រសួងការងារហ្នឹងអសហគមន៍ការងារហ្នឹងមកដឹកនាំគាត់ដល់អ្នកភ្នាក់ងារណាមួយឬក៏សហការជាមួយសាលាស្រុកសាលាឃុំអីមកដើម្បីបង្កើតដឹកនាំពួកគាត់អាហ្នឹងអាចទៅមុខរួចណាហើយការងារដែលគាត់ធ្វើរាល់ថ្ងៃហ្នឹងដូចខ្ញុំមើលទៅគាត់គ្មានចេះអីទាំងអស់ហ្មងណាអត់មានចេះទេហ្មងមើលតែចៅហ្នឹងឲ្យតែស្ងៀមទៅវាមិនតាំងស្ងៀមទៀតកូនចៅគេត្រឡប់ពីនោះមកវិញគេពេចទៀនគាត់គេថាឲ្យគាត់ទៅទៀតណាហើយចាស់ចាស់ហ្នឹងខ្ញុំមើលទៅដូចវាទលាហើយបើលោកវាគ្មានបកស្រាយមកថាឲ្យគាត់បង្កើតសិនអញ្ចឹងគេថាខ្ញុំអារម្មណ៍ខ្ញុំហ្នឹងខ្ញុំថាបើគាត់យល់ទេបង្កើតខ្លួនគាត់អញ្ចឹងគាត់មិនបាច់ពឹងរាជរដ្ឋាភិបាលឬក៏មិនបាច់ពឹងស្ថាប័នណាទេពីព្រោះគាត់អរគុណអញ្ចឹងតាលពូនេះមានសំណួរយ៉ាងម៉េចចាព្រោះយើងអស់ម៉ោងគីឡូវាគ្មានលោកឆ្លើយមិនអស់បាទខ្ញុំសួរថាតើរបស់តើខ្ញុំដឹងមិនថារបស់រដ្ឋាភិបាលហើយអញ្ចឹងខ្ញុំអត់មានសំណួរទេខ្ញុំគាត់ថាហ្វូនថាស្នើថាបើបោះរាជរដ្ឋាភិបាលគួរណាតែដាក់ផែនការនេះមកដល់សាលាឃុំឬសាលាស្រុកឬមកដល់មូលដ្ឋានផ្ទាល់តែម្ដងមកដើម្បីឲ្យគាត់ពួកគាត់មានពលិលបាទសូមអរគុណបាទខ្ញុំជម្រាបលាបាទចាសូមអរគុណអញ្ជើញទីបាទលោកសំរងកន្លងមកមន្ទីរសង្គមកិច្ចបានចុះទៅផ្សព្វផ្សាយបង្កើតសមាគមមនុស្សចាស់នៅតាមខុំសង្កាត់ទូទាំងប្រទេសអស់ហើយគាត់បានផ្សព្វផ្សាយថាបង្កើតសមាគមនឹងមានក្នុងកុំណងអីគេខ្លះហើយគាត់បានជួយបង្កើតទៀតថាសមាគមនឹងត្រូវប្រម៉ែប្រមុំមនុស្សចាស់មកក្នុងໃນក្នុងខុំគាត់នឹងចូលមកស្ដាប់ថាការបង្កើតសមាគមនឹងមានសារៈសំខាន់អ្វីខ្លះដល់ពួកគាត់ហើយបានអនុញ្ញាតធមមូលដ្ឋានគាត់ជួយសហការក្នុងការបង្កើតមិនមែនថាពួកគាត់នឹងទៅបង្កើតខ្លួនឯងឯងមានអាជ្ញាធរមួយថាខ្ញុំស្ដាប់ឮលោកសុនហៀងថាបង្កើតឲ្យមានដំណើរការហើយសង្គមកិច្ចតាមដានថាដំណើរការយ៉ាងម៉េចដោយសារអញ្ចឹងហើយបានជាលោកនេះគាត់សួរអញ្ចឹងថាគាត់ទៅធ្វើមិនចេះចាអញ្ចឹងសង្គមកិច្ចបានចោះជួយបង្កើតគាត់អញ្ចឹងចាដោយថាគាត់ចង់បង្កើតអញ្ចឹងគាត់តាក់ទងមកសង្គមកិច្ចសង្គមកិច្ចចោះទៅជួយបង្កើតគាត់ផ្ដល់ជំនាញបច្ចេកទេសក្នុងការបង្កើតនិងគ្រប់គ្រងសមាគមមនុស្សចាស់ដល់ពួកគាត់ចាបាទប៉ុន្តែតើតមានអ្នកចង់ម្នាក់ទៅសិនអីក៏មិនសហគមន៍ក៏តាំងមូលបាននេះគ្នាបានឯកភាពគ្នាក្នុងការបង្កើតសមាគមមនុស្សចាស់អញ្ចឹងគាត់ផ្ដល់ដំណឹងថានៅក្នុងឃុំគាត់ក្នុងភូមិគាត់ចង់បង្កើតសមាគមមនុស្សចាស់ដល់ពេលអញ្ចឹងគាត់តាក់ទងមកក្រសួងគុំកិច្ចគុំចាមន្ទីរគុំកិច្ចគឺជាអ្នកចោះទៅជួយបង្កើតសមាគមឲ្យដល់ពួកគាត់សរុបសេចក្តីមកគឺមន្ទីរសង្គមកិច្ចចោះទៅផ្ដល់ព័ត៌មានថាចង់បង្កើតសមាគមមនុស្សចាស់គាត់នឹងជួយចូលរួមចំណែកផ្ដល់យោបល់ឬក៏រៀបចំនីតិវិធីនៃការបង្កើតបានចាប្រហែលជាលោកពូនេះតំបន់គាត់នឹងអត់បានទទួលព័ត៌មាននឹងឥឡូវនេះតាមរយៈកម្មវិធីវិទ្យុជាតិយើងនិយាយពីមនុស្សចាស់លោកពូនេះបានឮហើយណាព័ត៌មាននេះអញ្ចឹងបើសិនជាបានឮព័ត៌មាននេះហើយយើងតាក់ទងទៅសង្គមកិច្ចទៅព្រោះសង្គមកិច្ចលោកអាចនឹងរៀបចំនីតិវិធីក្នុងការបង្កើតសមាគមមនុស្សចាស់នេះជូនណាលោកពូនេះឥឡូវយើងងាកមកក្នុងបន្ទប់ផ្សាយយើងវិញម្ដងខ្ញុំក៏ស្ដាប់ដូចលោកពូនេះដែរព្រោះខ្ញុំស្ដាប់ពីដំបូងថាបង្កើតសិនហើយឲ្យដំណើរការឲ្យបានសង្គមតែប្រាប់សង្គមកិច្ចគុំកិច្ចមកមើលតាមដានដើរដល់ណាដល់ណាអញ្ចឹងខ្ញុំស្ដាប់ទៅខ្ញុំថាដូចពិបាកដែរបើអញ្ចឹងចាស់ចាស់គាត់ពិបាកហើយអរគុណឥឡូវយើងដែរសល់ពេលវេលាតិចណាស់អញ្ចឹងនឹងខ្ញុំមិនបានជូននៅមតិយោបល់ចុងក្រោយជូនទៅអាដាមអាដាមជាចន្ទុំឯងសូមជម្រាបលាតែប៉ុណ្ណេះហើយសង្ឃឹមថាយើងនឹងទៅជ័យគ្នាម្ដងទៀតនៅរឿងបំមនុស្សចាស់នេះព្រោះយើងមានច្រើនថ្ងៃនេះយើងគ្រាន់តែជាការផ្ដល់ព័ត៌មានសិនហើយលើកក្រោយយើងនឹងទៅជ័យគ្នាបានលម្អិតពាក់ព័ន្ធទៅនឹងការបង្កើតសមាគមដើម្បីជួយមនុស្សចាស់ដែលចូលនិវត្តឬក៏មនុស្សចាស់នៅក្នុងមូលដ្ឋានសូមអរគុណដល់ភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីជីវិតយើងសង្គមយើងអញ្ជើញមកពីក្រសួងផែនការនិងក្រសួងសង្គមកិច្ចអរគុណដល់ចាស់ចាស់ដែលបានចូលរួមនៅក្នុងកម្មវិធីជីវិតយើងសង្គមយើងដែលពាក់
ន់ទៅនឹងជីវិតរបស់ពួកគាត់នាងខ្ញុំសូមគោរពជូនពរដល់វាគ្មិនទាំងពីររូបប្រិយមិត្តអ្នកស្ដាប់ទាំងអស់សូមលោកសំប្រកបទៅនឹងសេចក្តីសុខសុភមង្គលគ្រប់ប្រការនាងខ្ញុំឆៃលីណារួមជាមួយនឹងក្រុមការងារជីវិតយើងសង្គមយើងសូមអរគុណសូមជម្រាបលា Thank you.